ឮច្បាស់មែនទេហើយបងចង់ប្រាប់ថាបើចៃដន្យអ៊ីនធឺណិតកន្លែងបងវាភ្លៀងអូភ្លៀងខ្លាំងហើយបើសិនជាវាដាច់អីបងចូលទៀតបងអូនព្យាយាមតាមចាំមើលណាបើសិនជាដាច់ណាបាទបាទអត់អីទេមកអត់អីតាមសម្រួលហើយថ្ងៃមិញពួកខ្ញុំយប់មិញពួកខ្ញុំព្យាយាម test ធ្វើ background back អីប៉ុន្តែអ្នកបច្ចេកទេសខ្ញុំនឹងក្អកឈឺដែរហ្នឹងណាហើយចូលឡើងបបញ្ងជាបានឥឡូវទៅតាមដំណើរឥឡូវនេះបងចូលតាមរបៀបផ្សេងចូលតាមរបៀបផ្សេងណាបាយទើបងាទចូលទៅយើងចូលទៅវាចូលតាមរបៀបផ្សេងបានចូលបានចូលតាមរបៀបផ្សេងហ្នឹងមានន័យថាយើង research រក information ទៀតអញ្ចឹងហើយបានចុចទៅយើង accept អា stream yard នៅកន្លែងផ្សេងហើយរួចហើយបានយើង open អា Chrome កន្លែងផ្សេងមួយទៀតហើយទ្រាំទៅរកឃើញបងចុចទ្រាំរកឃើញមកសន្ទុះដែរប៉ុន្តែឥឡូវហ្នឹងយើងបានហើយឥឡូវដឹងពិធីដែលចូលមួយទៀតផ្សេងពីរបស់បងធ្វើសប្តាហ៍ខុសពីពិធីនេះការបច្ចេកទេសថ្មីមួយទៀតបាទបច្ចេកទេសថ្មីមួយទៀតឥឡូវនេះហ្នឹងហើយថ្ងៃនេះយើងបងមានកិត្តិយសណាស់ដែលប្អូនបានដូចថាដូចជាឲ្យខ្ញុំបងឲ្យបងហ្នឹងបានមកចូលរួមនៅក្នុងកម្មវិធី Talk Show របស់ប្អូននៅក្នុងថ្ងៃប្រហោះយើងនេះហើយជាលើកដំបូងហើយយើងសើមិនដែលបានជួបគ្នានៅលើវេទិកាដូចថ្ងៃនេះទេហើយបងរំភើបក្នុងចិត្តខ្លាំងមែនទែនហើយថ្ងៃនេះមិនដឹងថាប្អូនបាទប្អូនជាអ្នកសួរបងឬក៏បងជាអ្នកសួរប្អូនទេបើអ្នកថាយើងបាទខ្ញុំអញ្ជើញបងដើម្បីឲ្យបងជួយមកផ្ដល់ជាមតិជាយោបល់ដល់សារតែខ្ញុំក៏បានលើកឡើងជជែកជាច្រើនហើយបងក៏បានជួយសម្របសម្រួលជាមួយនឹងបងប្អូនអ្នកខមមិនយើងមួយចំនួនធំហើយបងក៏បានប្រឡូកច្រើនទាំងដែរបាទអញ្ចឹងថ្ងៃនេះយើងយកអ្នកដែលធ្លាប់បកស្រាយធ្លាប់លើកឡើងពីបទកាលនឹងដើម្បីយកមកដេញដោសួរគ្នាម្ដងបាទអញ្ចឹងមុននឹងដល់កិច្ចការយើងនឹងខ្ញុំសូមការអនុញ្ញាតជម្រាបសួរបងទំលូតបាទគឺជាកិត្តិយសគឺជាមោទនភាពដែលបងបានផ្ដល់កិត្តិយសចូលរួមក្នុងនីតិឡាយរបស់ខ្ញុំផ្ទាល់បាទគឺថាជាលើកទី1ហើយមុននឹងដល់កិច្ចការផ្សេងៗសូមសួរបងដែរថាយ៉ាងម៉េចទៅសុខភាពនឹងរោគគូសាសុខទុក្ខយ៉ាងណាហើយនៅតំបន់ខាងបងនោះមានអាកាសធាតុប្រែប្រួលយ៉ាងម៉េចបាទហើយដំណើរការងារបងប្អូននៅក្នុងសហគមន៍យើងនឹងយ៉ាងម៉េចដែរបងអាចជួយរៀបរាប់ប្រាប់បងយើងហើយក៏ជិតកិច្ចស្វាគមន៍ដល់បងប្អូនដែលកំពុងតាមដានទស្សនាយើងតាពីអ្នកមិត្តផងដែរបាទសូមអរគុណសូមជើញបាទសូមអរគុណណាស់ដល់លោកសច្ចៈបាទលោកសច្ចៈថ្ងៃនេះខ្ញុំមិននឹកស្មានថាឥឡូវហ្នឹងយើងចាប់ផ្ដើមចូលវេទិកាទេស្មានថានៅក្នុងខាងក្រៅឆាកដល់ហើយអញ្ចឹងសូមលោកអធិស័យផងចុះមិញហ្នឹងខ្ញុំមិននឹកថាយើងនៅលើវេទិកាហើយពេលដែលលោកជម្រាបសួរខ្ញុំហើយខ្ញុំមានអារម្មណ៍ភ្ញាក់ព្រឺថាឥឡូវនេះយើងកំពុងតែនៅក្នុងកញ្ចក់ហៅថាទូរទស្សន៍នៃកម្មវិធីរបស់បងអូនប៉ុន្តែបាទអរគុណណាស់បងអូនប្រុសលោកសច្ចៈដែលថ្ងៃនេះខ្ញុំសុខជាធម្មតាហើយគ្រាន់ថាអាកាសធាតុវារៀងត្រជាក់បន្តិចប៉ុន្តែប្រហែលថ្ងៃនេះភ្លៀងប្រហែលជា3ថ្ងៃជាប់គ្នាហើយហើយធ្វើដំណើរការបើកបរទៅធ្វើការមានផលពិបាកបន្តិចបន្តួចដែរដោយសារតែការធ្វើដំណើរហ្នឹងវាមិនបានលឿនដូចយើងសពដងនោះទេហើយដោយសារតែធម្មតាពេលភ្លៀងម្ដងតែចរាចរណ៍មានការរាំងស្ទះមានការដូចថាស្ទះស្ទះច្រើនបាទហើយរីឯសុខភាពខ្ញុំព្រមនឹងគ្រួសារទាំងអស់គ្នានឹងគឺមានការផ្ដាសាយហៀសបោអីតិចតួចចឹងដែរបាទប៉ុន្តែវាមិនជាខ្លាំងធ្ងន់ធ្ងរអីនោះទេគ្រាន់ថាជាដែលជាធម្មតានៅអាកាសធាតុដែលប្រែប្រួលនៅក្នុងរដូវខែត្រជាក់អញ្ចឹងបាទហើយចំណែករីឯលោកនិយាយសុំមួយទៀតតកតងទៅរឿងសមាគមក៏ដូចជាសហគមន៍ខ្មែរនៅទីនេះប៉ិតណាស់ហើយបងធ្វើការបម្រើក្នុងសមាគមខ្មែរហ្នឹងវាយូរដែរហើយហើយមិនមែនជាអ្នកដែលមានមុខមាត់ទូនាទីដុំកពុះធំខ្ពស់ទេប៉ុន្តែជាមនុស្សដែលរូបខ្ញុំហ្នឹងចូលចិត្តស្រឡាញ់សង្គមស្រឡាញ់ខ្មែរអញ្ចឹងហើយការដែលនៅទីណាកន្លែងណាហើយជៀសមិនផុតទេតែងតែមានការពាក់ព័ន្ធទៅដល់សង្គមអញ្ចឹងការធ្វើកិច្ចការសង្គមហ្នឹងមានភាពរលូនល្អប្រសើរប្រណបើមែនទែនហើយនៅក្នុងស្រុកហើយបងប្អូនខ្មែរប្រសិទ្ធរួមជាតិនៅក្នុងស្រុកនៅក្នុងរដ្ឋណាតខេឡៃណាឬកសាវឬក៏ទឹកដីចរចាយទាំងអស់ហ្នឹងភាគច្រើនគេស្គាល់ខ្ញុំបាទគេស្គាល់ប៉ុន្តែត្រង់ថាគេស្គាល់នោះមិនមានន័យថាខ្ញុំល្បីអីទេត្រង់ថាគេស្គាល់ច្រើនហើយដោយសារតែខ្ញុំធ្វើការបម្រើក្នុងសង្គមហ្នឹងច្រើនឆ្នាំហើយក៏ធ្លាប់នៅធ្វើដោយថា
ជួយនៅកិច្ចការជាច្រើនតាក់ទងទៅរឿងសមាគមនឹងហើយអញ្ចឹងហើយបងប្អូនស្គាល់ជាពិសេសនៅលើវេទិកាឬនៅពេលដែលមានវេទិកាលើលុយធ្វើដូចជាពិធីការជាដើមអ្នកស្របស្រួលអញ្ចឹងអញ្ចឹងហើយបងប្អូនយើងស្គាល់ច្រើនជាងអ្នកច្រើនជាងដែលខ្ញុំស្គាល់គេយ៉ាងណាមិញមកដល់ពេលនេះហើយខ្ញុំសូមចូលរួមប៉ុណ្ណឹងសិនចុះហើយបើលោកមានសំណួរអ្វីលើសពីនេះលើសពីនេះក្រៅពីរឿងផ្ទាល់ខ្លួននោះសូមលោកអញ្ជើញសួរមកចុះអ្វីដែលខ្ញុំអាចឆ្លើយទៅបានខ្ញុំនឹងរីករាយនឹងឆ្លើយតបក៏ដូចជាបញ្ចេញនូវទស្សនៈនិងគំនិតយោបល់របស់ខ្ញុំបាទផ្ទាល់ចូលរួមចំណែកជាមួយនឹងកម្មវិធីរបស់លោកនៅក្នុងរាត្រីនេះផងដែរបាទសូមអញ្ជើញសូមអញ្ជើញបាទបាទអរគុណបងតំលត់ហើយឮថាមានកូនគ្រូសាមានដូចជាចង់ការជំងឺផ្ដាសាយើងទៅថាលើកដល់កន្លែងហ្នឹងតើនៅសហគមន៍បងហ្នឹងតើពាក់ព័ន្ធជាមួយនឹងបញ្ហាកូវីដអីហ្នឹងតើថយចុះឬមួយក៏បាត់ទាំងស្រុងឬមួយក៏អសន្ទុះដូចឡងបាទតើមានការកើនឡើងយ៉ាងម៉េចដែរពាក់ព័ន្ធជាមួយនឹងបញ្ហាកូវីដសូមបងអាចជួយផ្ដល់ព័ត៌មានពីទឹកនឹងបានទេបាទបាទអរគុណដល់លោកសច្ចៈបាទដែលខ្ញុំរីករាយណាស់នឹងឆ្លើយតបនៅសំណួររបស់លោកបានសួរខ្ញុំហើយសំណួរនេះខ្ញុំធ្លាប់តែមានការសួរគេហើយឥឡូវនេះមកដល់ពេលនេះគឺលោកដល់វេនខ្ញុំឆ្លើយប្រាប់គេម្ដងវិញអញ្ចឹងមានន័យថាប្រាប់លោកហើយក្នុងឱកាសពេលនេះខ្ញុំរីករាយនឹងឆ្លើយត្រង់ថានៅសហរដ្ឋអាមេរិកនេះបើតាមខ្ញុំដឹងស្ដាប់ដោយព័ត៌មានមិនថាកន្លែងខ្ញុំនោះទេខ្មែរយើងមិនមានការរីករាលដាលហើយក៏មិនមានអ្នកណាគេខ្លាចកន្លែងតាក់ទងទៅរឿង COVID-19 នឹងទៀតដែរខ្មែរយើងទៅទីណាកន្លែងណាសឹងតែ 99.9% ហ្នឹងគឺមិនខ្លាចជុលកែវគ្នាផឹកស្រាផឹកវាឬក៏អាចថាអាហារញ៉ាំអាហារទទួលទានជុំគ្នាជាលក្ខណៈហៅថាដូចជាកន្លងថ្មីថ្មីនេះពួកយើងបើកកម្មវិធីរីតិសមោសដែលមានចំនួនមនុស្សជាង3 4.75%នាក់ហើយមានរៀបតុកម្ហូបអាយមានស្រាមានវាមានទឹកក្រូចឯច្រើនណាស់គេថាពួកគេសบายរីករាយនឹងជុលកែវហើយមិនមានអនាក្រៃល្អឯងរឿងតាក់ទងនឹង COVID-19 នោះទេហើយទីមួយទៀតរីឯប្រជាពលរដ្ឋជនជាតិអាមេរិកាំងក៏ដូចគ្នាចឹងដែរនៅក្នុងរដ្ឋនេះក៏គ្មានអនាគីពាក់ម៉ាស់ដែរមិនដែលឃើញអនាសូម្បីតែម្នាក់ក៏មិនមានអនាពាក់ម៉ាស់ទេប៉ុន្តែអកុសលឬដំណឹងព័ត៌មានថានៅក្នុងប្រទេសចិនឬក៏ប្រទេសអាស៊ីយ៉ាងហ្នឹងត្រូវបានCOVID-19 នឹងរីករាលដាលសារជាថ្មីម្ដងទៀតហើយធ្វើឲ្យប្រជាពលរដ្ឋចិនមួយចំនួនដែលខ្ញុំមានមិត្តភក្តិចិនមួយចំនួនដែរដែលនៅអាមេរិកនេះហើយធ្វើការជាមួយគ្នាក៏ដូចជាមិត្តភក្តិខ្លះក៏គាត់មាន business អញ្ចឹងហើយគាត់បើកភោជនីយដ្ឋានឬក៏ជាhotel អញ្ចឹងស្គាល់គាត់អញ្ចឹងទៅគាត់ថាគាត់អត់តូចិនទេព្រោះចិនឥឡូវហ្នឹងរីករាលដាលខ្លាំងមែនទែនហើយបើតូចិនគេឃុំគាត់ត្រូវ15ថ្ងៃឬ14ថ្ងៃជាដើមមុននឹងឲ្យទៅជួបគ្រួសារហើយដោយសារតែឆ្នាំសុកចិនហ្នឹងជនជាតិចិនខ្លួនគាត់ទេនិយាយខ្ញុំអត់បាននិយាយទេគាត់ថាជនជាតិចិនមិនដឹងជាចាក់ស្អីទេឲ្យជនជាតិចិនហ្នឹងវាដូចទឹកចឹងវាអត់មានប្រសិទ្ធភាពអីសោះឥឡូវហ្នឹងវាគាត់ថាមិនដឹងថាកាលណាដែលចិនរស់ឆ្នាំបានល្អដើម្បីចាក់ឲ្យជនជាតិចិនហ្នឹងឲ្យឈប់កើតអារោគហ្នឹងទៀតទេឥឡូវហ្នឹងកាន់តែរីករាលដាលមនុស្សកាន់តែភ័យខ្លាចកាន់តែខ្លាំងហើយចំណែករីឯនៅសហគមន៍ខ្មែរសហគមន៍យើងនៅអាមេរិកឬក៏ដូចជាកន្លែងខ្ញុំហ្នឹងมันមានទេអញ្ចឹងយើងឆ្ងល់មែនទែនថាតើហេតុផលហេតុអីទៅបានជាចិនប្រទេសមហាអំណាចជឿនលឿនមួយដែរហើយបែរទៅជាมันមានការទប់ស្កាត់បានល្អដោយអាមេរិកដូចជាលោកខាងលិចអញ្ចឹងហើយចំណុចហ្នឹងខ្ញុំបាទសូមឆ្លើយតបនឹងលោកប៉ុណ្ណឹងចុះបាទសូមអរគុណបាទបាទអរគុណបងដែលបានជួយប្រាប់ហើយក៏សូមឆ្លៀតឱកាសបានផ្ញើទៅបងប្អូនជនរួមជាតិផងបាទយើងទោះបីជាកូវីដថមថយយ៉ាងណាក៏ដោយប៉ុន្តែយើងការពារភាសាជាងជាបាលដោយបងតំលុកក៏លើកឡើងអញ្ចឹងបាទថាឆ្នាំក្រុមតែជួយបង្ការយើងបាទបណ្ដោះអាសន្នទេมันអាចការពារយើងជាស្ថាពរបានអញ្ចឹងយើងមានតែយើងប្រយ័ត្នប្រយែងការពារសុខភាពទៅណាមកណាអីប្រយ័ត្នបាទអញ្ចឹងបងអត់មានព័ត៌មានអីក្រៅផ្លូវការដើម្បីចែកជូនបងប្អូនយើងឬមួយក៏មានការផ្ដាំផ្ញើអីមុននឹងយកចូលប្រធានបတ်តើយើងទៅប្រធានបတ်យកបកស្រាយទៅច្រើនណាស់ដូចជាថាអំពីមនុស្សបងប្អូនយើងឲ្យពុះមួយបោះឆ្នោតអំពីមនុស្សឲ្យបងប្អូនយើងនៅក្រៅប្រទេសនេះដូចថាតាក់ទងទៅសេនេតឺ
rồi mới có đầm nang bây giờ là Sahara Amrit này đầm bay chùm rung ở chúc mặt đây là Sahara Amrit nâng dược từ chợ chê của phía xa đánh đau khi nó đầm bay sầm rạch chỉ là tháp bồ nó ta bom mình ở bay trong ở tiêu bên quạng quan đến như thế nào Bà đại sông ở cuốn đoạn lục sẽ chạy chỉ thay bà tiết hay lâu nick xem sông mà xong mà xong phê bê lục bà tật tí sẵn tiền là khi bắt cả đặt mà sẽ lắc để khi ông vô màu nắng vì bắt ở lâu nick xem bà xong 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 phê mua là tí bạn hay lâu nick khi ông được slide nó ở quay đại lục bán xu khi ông phải đánh mình phải tiết đấy bà con tam số bà hay nâng này lâu nick ban môn nâng dương châu tờ đó và thiên đập bát đại dương nâng krong lực lang bằng tay tiền ít nhằm bát cả số mà piêu nia bát tờ đó bằng ôn khmai pra xây rung chiếc tầng ốc phong đá tam ruột nia nia tầng ốc bà sân chế bóng ôn miên đôi tha miên ca chạp bà ram có đôi chì chăng chui đào chiếc bộ dương nâng oi ban thu sơ bay cái đôi ta ruột phát vi krom ca sơ đạ krom ca đây là tru ta đặc nôm đôi khá miên bất sất sở đầy phía có đôi chì bằng bắt nó lệnh thì bị chia tay nó bị thích cam bị chia dương ơi vừa từ lập bảo vinh ơi bị chia bỏ dương nâng vua nâu đòi và có đòi hao thà đòi miền sài phim dụ thua trăm trơ cả đôi chia lệnh thì bị chia tay bình linh cục lệ cái nạn nó không bị thích cam bị chia chẳng bằng ôn dương từng ở khnì đã đầu đầu tam tam gọi thì muốn nâng cái sông bị ta call tu đã sạp từ đó senator khmer dương thật đầm nang là một luôn dương cái đầm nang đi bà senator đấy cái prosapia bà đầm bay ơi bộ quạt nâng bạn đang vô làm pi đường chấp bạc đã dương còn lo một thời thời này dương đang tỏ khi hai thà dương miền cho bạc sầm rạp đã bẩn tốc có đối chuyện đã cầm liếp từ lưu bà thầy cam bà chia nâng hay cho bạc thầm mây để dương tranh hàng hàng thầm mây nâng cổ tranh thầm mây này cho bạc nó nâng ai thuê ai rì rõ thầm bị ba cái đối chuyện thầm mây bà thầy cam bà chia rõ bà dương mua chùm luôn ai còn nghĩa mà rộng là thịp chia từ bà ta chia bà sách thầy cô không nâng tay bà đòn hay chùm nói nâng bà sân dì dương tỏ khi kho tu là sạp bạp ở bàn tràn cổ cổ phía nó trong chưa cho bà tha đầm nàng thì kia nâng chạp ràm bà kia nâng chạp ràm tệ tôn nâng phâu chạp nâng hay trong chưa cho bà tha bà dương tầng ọc nên nông hệt phứ nâng miên bà sân thập hiệp tái bà sân dịp bộ dương bà mạng nẹ cả nạ ổn tì ho thật đôi chì bộ nhóm bà chì sạc mà chôn mà rồi nẹ bì rồi nẹ thuê nâng vì ở cổ đoàn để bà ở cổ đoàn để chẳng khiêm xô mà bìu níu chì thamay bà đón tiết đó bà chìa bà rọt khmai đà rô nô tam state rọt lì mùi mùi nâng xô mẹ ta chui khó đo đầm nàng đi rồi bọ lục phong hay bệnh chạy bạc bị bạc bọn bọn tâm lực xong tục ta ao có call là biết giảm mấy bờ nó không sẽ hạ cùng mà đã state nên đi tam không đắng nè tam không đắng nhẹ đại kịch chiến nhẹ đại sản lãnh chiến nó cài vật tế hiện chưa ra ấn phụ quát sát tà miên vây chấm na bà đi cứ chìa nhà cứ chìa vây chấm na chấm na hai bậc không mình vinh mình mới đặt con mình lại nhưng mà tay con đôi chi mình sơ chi chạm rắm mình sơ chỉ khoa khoai đường nâng chẳng á hai tập pin chẳng ao lục ông lục ta lục dây cha cha nó chung ca tới quật mình che khò quật mình che này dây phía sau ông lê ta thu mấy tới đầm bay ai chui quật man ai đó sai bài nhà quật ba phủ quật chóng nhà khác quật chóng tẹt tôn từ chủng đôi đất đá bàn tay quật che hay quật mình nhà khác mình hiên bằng câu tiền mình trong đồng khang câu tiết đã bom miên mà show bài ấy là bây bật hai bom để mình nâng tay bạc ở con đại sông ở con lục sẽ chạy chỉ thay mà đón tiết bạc thấy bật chỉ là mình tên hay dương đăng tạo này hai thà nâu tam rọn này mùi là muối tay là miên thạ đặc non mà đôi chỉ xa kha thạ đặc non rồi dương tạo này hay trong chưa tha bờ sân chi ở lục đôi thà ở lục lục dây được ta rồi cả phu mi tặng ở mùi chấm luôn để buộc con mình miên đôi thà smart tập rồi cả ai tham mình miên ក្នុងការយល់ចំណេះយល់ដឹងគ្រប់គ្រាន់នឹងអាចខលទៅជួប senator ឬក៏តំណាងរាស្ត្រប្រសិទ្ធិរបស់យើងនឹងបានទេយើងអាចតាកតងថ្នាក់ដឹកនាំរបស់យើងតាមសាខាឲ្យតែមានចេតនាចិត្តចង់ជួយហើយខ្ញុំជឿច្បាស់ថាតាមសាខានីមួយៗប្រកាសជាមានសកម្មជនស្ម័គ្រចិត្តហើយខ្ញុំជឿច្បាស់ថាអាចអញ្ចឹងចំណុចហ្នឹងឲ្យតែពិតប្រាកដហើយបើសិនជាមិនមានទេបើអត់ស្គាល់តាទេអាចតាកតងតាមរយៈលោកសច្ចៈប៊ុនឬក៏តាមខ្ញុំក៏បានហើយខ្ញុំនឹងតាកតងជូនអ្នកណាដែលអាចខលទៅជំនួសបានឬក៏អាចខលទៅបានហើយប៉ុន្តែដោយសារតែគេចង់បានលេខទូរស័ព្ទខុសៗគ្នាមិនអាចដូចថាយើងចូលទូរស័ព្ទទៅគេដឹងទូរស័ព្ទណាទូរស័ព្ទណាអញ្ចឹងទៅធ្វើម៉េចឲ្យបានខុសទូរស័ព្ទគ្នាហើយបើទោះបីជាពួកគាត់មិនមានមិនមានដូចថាអាចមានលទ្ធភាពក្នុងការនិយាយខលទៅហើយយើងអាចបកប្រែអាចសូមឲ្យអ្នកយើងទាំងអស់នេះជួយបកប្រែបានថាឥឡូវនេះខ្ញុំបាទសូមជួយបកប្រែអញ្ចឹងយើងដាក់
ចូលគ្នាសម្លេងពីរចឹងទៅហើយគាត់មានបំណងចេតនាចង់ឲ្យលោកជួយជំរុញច្បាប់ខ្ញុំភ្លេចលេខច្បាប់នឹងហើយបាទសូមអធិស្ឋានអញ្ចឹងដូចជា30 52អីអញ្ចឹងបាទ S30 បាទតាមខ្ញុំដឹងឬក៏ S52 អញ្ចឹងទៅប៉ុន្តែឥឡូវខ្ញុំភ្លេចលេខព្រោះមានច្រើនពេកយ៉ាងណាក៏ដោយសូមអធិស្ឋានបងប្អូនដោយសារថ្ងៃនេះខ្ញុំមិននឹកស្មានថាលោកសច្ចៈសួរខ្ញុំចំណុចនេះប៉ុន្តែជារឿងត្រឹមត្រូវណាដោយសារតែយើងបាននៅក្នុងទូរស័ព្ទខ្ញុំនេះដែលគេផ្ញើមករាល់ថ្ងៃនេះដើម្បីជួយជំរុញឲ្យបងប្អូនយើងទាំងអស់គ្នាបើខ្ញុំមិនអាចបើកទូរស័ព្ទបានទេព្រោះនៅក្នុងឥឡូវនេះយើងកំពុងនិយាយប៉ុន្តែហ្នឹងហើយបើសិនជាបងប្អូនមិនមានបាទលោកអ៊ំដង្ខៅគាត់ថា S352 បាទបាទត្រូវហើយត្រូវហ្នឹងហើយដូចខ្ញុំបានសរសេរទុកឲ្យ S352 ហ្នឹងហើយបាទអរគុណលោកដង្ខៅបាទខៅដាងបាទ S30 happy ហ្នឹងហើយត្រូវអញ្ចឹងបើសិនជាអស់លោកអ្នកបាទថាបងប្អូនពូមីងឬយាយតាណាដែលមានចេតនាបំណងចង់ជួយដល់ខ្មែររបស់យើងពិតប្រាកដនោះគ្រាន់តែលើកទូរស័ព្ទរោមរឿងប្រាប់ថាខ្ញុំឲ្យជួយណែឯងជួយ support ក្រុមបាច់បើមិនចេះអង់គ្លេសច្រើនក៏និយាយថាជួយ support bill S352 តែប៉ុណ្ណឹងបានហើយសម្រាប់ប៉ុណ្ណឹងគេយល់ហ្មង senator គេដឹងហ្មងគ្រាន់តែថា bill ហ្នឹងគេថាច្បាប់ព្រៀងសក្តីព្រៀងច្បាប់ហ្នឹង S30 52ហ្នឹងគេយល់ហ្មងអូតូម៉ាទិកហ្មងគេដឹងថាអូណែឯងខលមកសម្រាប់ខ្មែរគេដឹងហ្មងអ្នក senator ទាំងអស់ហ្នឹងគេធ្វើការខាងហ្នឹងគេដឹងហើយច្បាប់ហ្នឹងក៏គេបានឮដែរមិនគេអត់ឮទេគ្រាន់ថាកាលណាយើងគ្រាន់និយាយប្រាប់អង់គ្លេសមិនចេះច្រើនទេមិនបាច់ចេះច្រើនទេយាយតាតាគ្រាន់ថាឡូហាឡូអញ្ចឹងទៅខ្ញុំឈ្មោះអីឈ្មោះកឈ្មោះខខ្ញុំចង់ឲ្យណែ support bill Estherie 52តែប៉ុណ្ណឹងបានហើយបើសិនជាអាចបាទប៉ុណ្ណឹងមិនពិបាកក្នុងការនិយាយទេអញ្ចឹងបើទោះបីគេស្ដាប់បានមិនបានក៏គេបានឃើញលេខហ្នឹងគេចាប់អារម្មណ៍មែនទែនអញ្ចឹងអាចំណុចហ្នឹងហើយអាចជួយជំរុញបាទជំរុញច្បាប់ហ្នឹងឲ្យឡើងទៅដល់ហៅថាដល់ President អាចឡើងទៅដល់តំណាងរាស្ត្រហ្នឹងគេថាធ្វើការសម្រេចចិត្តនិងអនុម័តថាត្រូវធ្វើយ៉ាងដូចម្តេចហើយខ្ញុំជឿច្បាស់ថាបងប្អូនខ្មែរដែលរស់នៅសហរដ្ឋអាមេរិកហ្នឹងមានច្រើនណាស់ដែលគាត់អាច call បានមិនមែនចាំតែចាស់ចាស់និយាយតាតាទេប៉ុន្តែសូមមេត្តាបងប្អូនទាំងអស់គ្នានឹងមានការសូមមេត្តាដាក់ចិត្តដើម្បីចូលរួមចំណែកសហការជាមួយនឹងក្រុមពួកយើងទាំងអស់គ្នាដើម្បីជួយដល់ប្រទេសជាតិរបស់យើងផងធ្វើយ៉ាងណាឲ្យច្បាប់នឹងបានឆាប់ចេញហើយដើម្បីដាក់គម្រាមក៏ដូចសម្ពាធទៅដល់រាជរដ្ឋាភិបាលខ្មែរយើងមិនមែនដាក់សម្ពាធទៅលើប្រជាពលរដ្ឋខ្មែរទេដាក់ឡៃនេះទៀតរបស់ខ្ញុំចង់ជាក់តិចតើសម្ដៅទៅច្បាប់នឹងសម្ដៅទៅតែជនជាតិខ្មែរណាដែលមានសញ្ជាតិអាមេរិកកាំងឬមួយក៏ខ្មែរទូទៅដែលទើបតែមកបានឆ្នាំ2ឆ្នាំមិនទាន់នេះអីហ្នឹងអាចតំណាក់តំណងបានដែរទេបាទអាចធ្វើរឿងបានដែរទេលោកសច្ចៈពិតណាស់បាទល្អមែនទែនសំណួរនេះហើយមិនចាំបាច់កុំឡើយថាដល់ទៅខ្មែរសូម្បីតែជនជាតិបរទេសក៏អាចខលបានដែរមិនចាំបាច់តែខ្មែរទេបរទេសក៏អាចខលជួយខលបានដែរឲ្យតែគេមានឲ្យតែគេដូចថាគេមានបំណងចេតនាចង់ជួយខ្មែរគេចង់រកយុទ្ធធរឲ្យខ្មែរចង់ឲ្យប្រទេសកម្ពុជារបស់ខ្មែរហ្នឹងមានសិទ្ធិសេរីភាពនិងមានលទ្ធិប្រជាធិបតេយ្យពេញលេញនៅក្នុងប្រទេសកម្ពុជាមានការគោរពសិទ្ធិអីទៅអស់ហ្នឹងអញ្ចឹងទោះបីជាគេជន់ចិត្តដតីក៏ដោយក៏គេអាចខលបានដែរកុំឡើយតែខ្មែរហើយខ្មែរយើងអ្នកដែលខលហ្នឹងនោះសោតទៀតមិនចាំបាច់ជាចូលសញ្ជាតិទេខ្មែរយើងចេះអង់គ្លេសក្តីមិនចេះអង់គ្លេសក្តីខ្មែរមក10ថ្ងៃក្តីមួយខែក្តីឲ្យតែមានទូរស័ព្ទអាចខលបានហើយប្រាប់គេហើយគ្រាន់តែប្រាប់ទីលំនៅឋានយើងនៅជាពិសេសកាលណាយើងខលទៅគេដឹងមកយើងនៅរដ្ឋណាហើយយើងនៅខេត្តណាអីចឹងគេអាចដឹងតាមរយៈលេខទូរស័ព្ទអញ្ចឹងហើយសូមជួនកាលយើងគេមិនសួរនាំអំពីរឿងទីលំនៅឋានយើងផងហើយសូមបងប្អូនកុំមានការព្រួយបារម្ភភ័យខ្លាចអូលោតខលទៅចៃដនហ៊ុនសែនដឹងអីនៃអាយអត់មានដឹងទេអាមេរិកកាំងធ្វើការមានការអកម្បាំងហើយមួយទៀតរឿងនេះជារឿងដែលសង្កត់ខ្លាំងណាស់មិនអាចមាននរណាដឹងទេក្រៅពីតំណាងរាស្ត្ររបស់យើងហើយនឹងខ្លួនយើងផ្ទាល់អញ្ចឹងអត់កំព្រួយកំភ័យខ្លាចទៅស្រុកខ្មែរក្រៃលោចៃដនគ្មានសុខសวัสดิភាពអីក្រៃលោកគេធ្វើទុកបុកម្នេញនៅពេលដែលបងប្អូនធ្វើដំណើរទៅស្រុកខ្មែរប៉ះពាល់ដល់ផលប្រយោជន៍លាភសក្ការៈឯបងប្អូនគឺអត់ទេអត់សោះបងប្អូនខលទៅព្រៀបបានដូចជាបងប្អូនអង្គុយក្នុងបន្ទប់មួយអត់មានភ្លើងអញ្ចឹងគឺគ្មានណាមើលឃើញតែបងប្អូនអង្គុយនៅជ្រុងណាទេហើយក៏គ្មានដឹងថាបងប្អូនធ្វើអ្វីដែរអត់ដែល
កំពុងតែធ្វើអីដែរក្រៅពីឮតែសំឡេងអញ្ចឹងគេជឿចំណុចហ្នឹងហើយដែលបើសិនតែយើងជំរុញច្បាប់នោះបានកាន់តែច្រើនកាន់តែប្រសើរហើយច្បាប់នោះកាន់តែឆាប់បានចេញហើយកណាបើចេញជាធរមានហើយនោះហើយគេយើងជឿច្បាស់ថាច្បាប់នេះអាចដាក់គំនាបសម្ពាធទៅដល់ថ្នាក់ដឹកនាំមួយចំនួនដែលនៅក្នុងប្រទេសកម្ពុជានឹងហើយថ្នាក់ដឹកនាំទាំងអស់ភាគច្រើនមានបងប្អូននៅក្រៅប្រទេសហើយកណាមានបងប្អូននៅក្រៅប្រទេសច្រើនណាស់កណាគេដឹងច្បាស់ណាស់ថាបើសិនជាបងប្អូននៅក្រៅប្រទេសទាំងអស់សិតតែមានការពាក់ព័ន្ធជាមួយនឹងច្បាប់នឹងដែរឬក៏គេអាចបញ្ជូនសាច់ញាតិរបស់ខ្លួននឹងត្រឡប់ទៅវិញក៏អាចថាបានដែរបើសិនជាក្រុមគ្រួសាររបស់ប្អូននឹងហើយដូចថាគ្រប់គ្រងនៅជន់ផ្ដាច់ការឬក៏ជន់ដែលត្រូវដាក់គំនាបនឹងដាក់សម្ពាធនឹងអញ្ចឹងរឿងទាំងអស់ហ្នឹងវាធ្វើឲ្យអ្នកធំនឹងខ្លាចដោយសារអីព្រោះអ្នកធំនឹងមិនមែនតែម្នាក់ឯងទេវាពាក់ព័ន្ធដល់កូនដល់ប្រពន្ធដល់បងប្អូនដល់សាច់ញាតិដែលរស់នៅប្រទេសក្រៅច្រើនហើយបើសិនជាគេស្រាវជ្រាវតាមដានទៅមានសាច់ញាតិបងប្អូនច្រើនហើយគ្រប់គ្រងជនម្នាក់ហ្នឹងហើយជនម្នាក់ហ្នឹងត្រូវបានច្បាប់អាមេរិកកាំងគេបដិសេធបានច្បាប់អាមេរិកកាំងមិនទទួលស្គាល់អញ្ចឹងគេរីស៊ឺតាមដានហើយអញ្ចឹងអ្នកទាំងអស់គ្នានោះគាត់ខ្លាចគេខ្លាចប៉ះពាល់ដល់ផលប្រយោជន៍គាត់ធំត្រង់សាច់ញាតិរបស់គាត់មនុស្សខាងក្រៅហ្នឹងមិនបានសុខអញ្ចឹងហើយចំណុចហ្នឹងខ្ញុំជឿច្បាស់ថាបើច្បាប់នឹងចេញជាធរមានហើយបានផលប្រយោជន៍គាត់ទៅលើសង្កាត់មិនពីទៀតបាទមានបងប្អូនយើងគាត់ខមមិនចូលមកថាចុះអ្នកដែលនៅស្រុកខ្មែរតើអាចបើគាត់ចង់ចូលរួមតើអាចបានដែរទេហើយចូលរួមបានដល់វិធីណាបាទការពិតចេះបើយើងនិយាយនៅស្រុកខ្មែរប្រហែលជាមិនអាចខលមកប្រាប់តំណាងរាជអាមេរិកទេដោយសារអីដោយសារពួកគាត់ដោយថាតំណាងរាជមិនមែនជាតំណាងពួកគាត់ចង់និយាយចឹងណាប៉ុន្តែបើជនជាតិបរទេសក៏ដោយឲ្យទៅនៅក្នុងរដ្ឋណាក៏ដោយព្រោះតំណាងរាជនឹងតំណាងពួកគេទាំងអស់គ្នាតំណាងទាំងជនជាតិអាមេរិកតំណាងទាំងខ្មែរទាំងចិនទាំងយួនទាំងលាវអីចឹងទៅឲ្យតែគាត់រស់នៅស្រុកអាមេរិកមានន័យថាតំណាងរាស្ត្រប្រតិភិទាំងអស់ហ្នឹងគាត់ធ្វើការបម្រើឲ្យពួកគាត់អញ្ចឹងគាត់ត្រូវតែស្ដាប់យ៉ាងម៉ងដូចឧទាហរណ៍ដូចខ្ញុំជួយខលសម្រាប់ឲ្យជនជាតិភូមាអញ្ចឹងភូមាយើងមិនមែនភូមាណាប៉ុន្តែយើងជួយជំរុញច្បាប់របស់ភូមាឬក៏ជួយដល់ភូមាអញ្ចឹងដែលយើងមានមិត្តភក្តិជាមួយម៉ាយ៉ាមីហ្នឹងម៉ាយ៉ាម៉ាហ្នឹងហើយយើងជួយអញ្ចឹងដូចគ្នាអញ្ចឹងម៉ាយ៉ាម៉ាក៏ជួយយើងបានដូចគ្នាអញ្ចឹងមានន័យថាច្បាប់ហ្នឹងឲ្យតែជនជាតិអាមេរិកជនជាតិណាក៏ដោយឲ្យទៅរស់នៅស្រុកអាមេរិកអាចខលបានទាំងអស់បាទអាចខលបានទាំងអស់ជាមួយតែនៅក្រៅប្រទេសនៅក្រៅប្រទេសអានឹងវានៅក្រៅក្របខ័ណ្ឌអញ្ចឹងពួកគាត់មិនសូវមានដូចថាមិនសូវមានតម្លាភាពឬក៏មិនសូវមានប្រសិទ្ធភាពបាទហើយកន្លែងត្រង់ហ្នឹងខ្ញុំសូមឆ្លើយទៅនឹងអញ្ចឹងចុះដោយសារតែខ្ញុំដឹងច្បាស់ថាពួកគេមិនសូវចាប់អារម្មណ៍ទេបាទនៅក្រៅនោះព្រោះដោយសារតែគេមិនមែនតំណាងពួកគាត់បាទអញ្ចឹងអាចំណុចហ្នឹងគឺលោកបានសួរខ្ញុំហ្នឹងខ្ញុំឆ្លើយអញ្ចឹងហើយសង្ឃឹមតែបងប្អូនយើងសូមអធិស្ឋានដោយសារយើងចង់ណាបើសិនតែធ្វើអញ្ចឹងបានមែនល្អមែនទេបាទហើយបើធ្វើបានមែនយើងនឹងផ្ញើ link ទៅឲ្យដើម្បីខលមកមិនបាច់អស់លុយនិយាយរួមមកទៅណាយើងមានវិធីប៉ុន្តែដោយសារតែយើងដឹងថាយើងមិនអាចធ្វើអញ្ចឹងបានអញ្ចឹងតែបងប្អូននៅអាមេរិកទាំងអស់មិនថានៅ state ណារដ្ឋណាហើយបងប្អូនជនជាតិអីទេមានវិធីណាក៏អាចជួយខលបានដោយខ្ញុំឲ្យជនជាតិអាមេរិកកាំងជួយខលឲ្យជនជាតិជនជាតិអាស៊ីយើងក្រៅពីអាមេរិកកាំងហ្នឹងក៏ជួយខលបានអញ្ចឹងអ្នកណាក៏ខលបានដែរបាទខលបានក៏ប្រាប់ថាឲ្យអ្នកឯងជួយ support Bilteri 52ហ្នឹងផងសម្រាប់ខ្មែរសម្រាប់កម្ពុជាហ្នឹងប៉ុណ្ណឹងគេយល់ណាដាក់អ្នកតំណាងរាជឬក៏អ្នកទទួលទូរស័ព្ទហ្នឹងគេដឹងហ្មងគេដឹងអូតូម៉ាទិកហ្មងបាទអញ្ចឹងហើយសូមអរគុណដល់លោកសច្ចៈបងបងទំលើកតើពាក់ព័ន្ធជាមួយនឹងច្បាប់ហ្នឹងហើយដែលថាសភានឹងត្រូវលើកឡើងយកទៅធ្វើការពិភាក្សាហើយយើងខំអំពាវនាវជំរុញឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដែលនៅសហរដ្ឋអាមេរិកនេះឲ្យជួយខកទៅតើមានការចាប់ផ្ដើមនឹងការបដិឆេទបញ្ចប់នៅពេលណាដែរដែលបងអាចជួយជម្រាបប្រាប់បានទេមកចាប់ផ្ដើមពីណាហើយបញ្ចប់នៅពេលណានិយាយរួមទៅច្បាប់នឹងយើងមិនទាន់បានដំណឹងថាគេនឹងចាប់ផ្ដើមជ្រើសធម្មតាតែគេយកច្បាប់នឹងយកមកវិភាគយើងសង្ឃឹមហើយបាទឥឡូវគេនៅក្នុងនៅពួកគេដោយសារតែពួកគេនឹងមានកិច្ចការច្រើនលើសលប់នៅក្នុងពិភពលោកនេះមានការងារច្រើនទៀតដែលពួកគេត្រូវមានការធ្វើបន្តច្បាប់នឹងបើយើងទាំងអស់គ្នាគេនិយាយឲ្យពួកយើងបានដំណឹងព័ត៌មានពីខាងក្នុងពីបានតោស្ទេតនឹងថាឲ្យខ្មែរទាំងអស់គ្នានៅអាមេរិកនឹងជំរុញច្បាប់នឹងពីព្រោះកាលណាជំរុញឲ្យបានច្រើន
ច្បាប់ណាដែលមើលឃើញប្រជាពលរដ្ឋជំរុញច្រើនគេនឹងយកច្បាប់ហ្នឹងចាប់ផ្ដើមធ្វើអនុវត្តដើម្បីមកពិភាក្សាហើយបាទដើម្បីយកមកថ្លឹងថ្លែងហើយគេអនុម័តបានលឿនជាងគេអញ្ចឹងបាទគេគ្រាន់តែប្រាប់យើងដំណឹងព័ត៌មានឲ្យយើងហ្នឹងប្រឹងទាំងអស់គ្នាធ្វើទាំងអស់គ្នាដើម្បីជំរុញច្បាប់ហ្នឹងបើកាលណាយើងធ្វើបានឆាប់កាន់តែច្រើនគឺកាន់តែឆាប់ក្នុងការច្បាប់ហ្នឹងគេយកមកព្រៀងយកមកហៅថាពិភាក្សាសារហើយដើម្បីអនុម័តច្បាប់នឹងចេញហើយខ្ញុំជឿថាភាគច្រើនឲ្យតែគេជ្រើសយកច្បាប់យើងមក99%ខ្ញុំដឹងថាគេនឹងអនុម័តចេញជាធរមានហើយប៉ុន្តែដោយសារឥឡូវគេមិនទាន់យកមកដាក់លើតុបាទនេះជាចំណុចមួយដែលយើងចង់ឲ្យគេយកមកដាក់លើតុហើយយកមកពិភាក្សាបាទអរគុណបងទំលោតដែលបានចែកព័ត៌មាននេះទៅដល់បងប្អូនជនជាតិខ្មែរយើងហើយខ្ញុំក៏សូមអំពាវនាវនិងសូមជំរុញបងប្អូនដែរថាដូចអ្វីដែលបងទំលោតក៏លើកឡើងថាបើចង់ឲ្យច្បាប់នេះកាន់តែគេយកទៅគិតគូរយកទៅដោះស្រាយលឿនលុះត្រាតែកម្លាំងរបស់បងប្អូនខ្មែរនឹងជួយជំរុញបន្ថែមបាទកាលណាដែលមានសម្លេងជំរុញសម្លេងគេហៅថាបខំទៅចុះបខំអង្គការច្រើននោះនឹងច្បាប់នឹងមានអត្ថភាពមុនគេនឹងបានយកទៅដោះស្រាយឆាប់ឆាប់តែបើយើងសម្លេងជំរុញនឹងសោះកក្រោះដល់មិនគ្រប់គ្រាន់អានឹងគេយកប៊ីលដតៃច្បាប់ដតៃនឹងយកមកដោះស្រាយច្បាប់យើងប្រហែលជាទុកនៅណាហ្នឹងអញ្ចឹងនេះគឺជារឿងសំខាន់ខ្ញុំសូមថែមតិចទៀតលោកសច្ចៈត្រង់ថាចំណុចហ្នឹងអាមេរិកកាំងវាចង់មើលស្ថិតិចំនួនមនុស្សទាំងអស់ដែលគ្រប់គ្រងហ្នឹងតើគ្រប់គ្រងច្បាប់នេះច្រើនទេព្រោះពួកគេហ្នឹងបំរើពួកយើងកាលណាគេមើលឃើញចំនួនមនុស្សច្រើនលើសលប់មិនថាជនជាតិណាទេឲ្យតែលើកអំពីច្បាប់ S3052ហ្នឹងសារអាហារ2ហ្នឹងគេមើលឃើញចំនួនមនុស្សខលមកច្រើនគេមានការព្រួយបារម្ភហើយយើងអត់មានយើងថាមិនជំរុញគេបង្ខំគេទេប៉ុន្តែគេមានទួនាទីតាមបកិច្ចមួយថាគេត្រូវតែបំរើយើងដោយសារតែមើលឃើញដោយថាលោកយាយមិញវាអត់ខុសទៅដោយថាការដែលមានចំនួនមនុស្សច្រើនវាធ្វើជំរុញទឹកចិត្តគេបង្ខំទឹកចិត្តគេឲ្យគេនឹងមានការចាប់បារម្ភខ្លាំងគេត្រូវតែដោះស្រាយឲ្យយើងពីព្រោះគេយកចិត្តទុកដាក់មើលថែនិងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋគេខ្លាំងណាស់តំណាងរាស្ត្រនៅស្រុកអាមេរិកនេះបាទអញ្ចឹងអាកន្លែងនេះគេខ្លាចមែនទែនគេមិនអាចឲ្យឆ្លោះឆ្លួយបានទេអញ្ចឹងហើយយើងត្រូវតំណងគ្នាធ្វើកាលណាបើនាំគ្នាធ្វើបានច្រើនកាលណាល្អកាលហ្នឹងហើយគេនឹងអាចយកសក្តីព្រៀងច្បាប់ហ្នឹងយកមកដាក់លើតុហើយនឹងគេបោះឆ្នោតសម្រាប់ជាអនុម័តហើយខ្ញុំជឿច្បាស់ថាបើយើងនាំគ្នាធ្វើបានឆាប់បានច្រើនច្បាប់ហ្នឹងនឹងចេញជាធរមានច្បាប់ហ្នឹងនឹងមានប្រសិទ្ធភាពដាក់ទៅលើតែតែតែបងតែច្បាប់ហ្នឹងដូចលោកអ៊ំកថាច្បាប់នោះដូចឡើងទៅសភាសម្រាប់ម្ដងហើយសម្រាប់រួចហើយនៅឥឡូវទៅចូលមកវគ្គទៀតអញ្ចឹងបាទចូលផាសមួយហើយផាសសភានៅប្រតិភិបាទនៅនៅសភាជាន់ខ្ពស់អញ្ចឹងឲ្យតែនឹងផុតហើយទៅដល់ President នឹងខុសសាញអត់ដឹងអាសាញហើយបាទ President ភាគច្រើនគឺ99%សាញហើយអញ្ចឹងគាត់ថានៅឥឡូវនឹងហេតុអីបានវាជាប់គាំងដោយសារជាប់គាំងដោយសារតែនៅក្នុងពីដូចយើងដឹងហើយថាយូក្រែនក៏មានបញ្ហាហើយនឹងប្រទេសដែលទេទៀតមួយចំនួនដែលយើងដឹងហើយក៏មានជាប់គាំងបញ្ហាអញ្ចឹងភូមាផងអីផងអញ្ចឹងអាមេរិកកាំងហ្នឹងវាបងធំមែនថាតែជាមើលការខុសត្រូវទូទៅទាំងពិភពលោកហើយបើយើងនិយាយឲ្យដល់ទៅគឺអញ្ចឹងមែនបើអត់ពីអាមេរិកកាំងទេបងប្អូនខ្មែរប្រស័យរួមជាតិដែលជាទីគោរពអាមេរិកកាំងពិភពលោកនេះបើអត់មានអាមេរិកកាំងទេអាប្រទេសធំធំទាំងប្រមាណណាវាដើរយកអាប្រទេសតូចទាំងអស់ហ្នឹងគ្មានសល់ទេបាទហើយបើអត់មានអាកាំងទេពិភពលោកនេះសេចក្តីសុខសន្តិភាពគឺក៏អត់មានដែរអញ្ចឹងអាកាំងនេះបើយើងគិតដល់ទៅវាពៀបបានដូចជាការពារហៅថាដូចជាបលិសអន្តរជាតិអញ្ចឹងដើម្បីជួយការពារសន្តិសុខសុខភាពអន្តរជាតិពិភពលោកផងដែរអ្នកណាដែលរំលោភគេអ្នកណាធ្វើបាបគេអាកាំងវាស្រែកតែមួយម៉ាត់គឺត្រូវតែមានការគិតពិចារណាឡើងវិញជឿជារឿងពិតសូមបីតរុស្ស៊ីសប្តាហ៍នេះអើបើត្រូវចរចាមិនចរចាជាមួយយូក្រែនម្នាក់ឯងទេត្រូវចរចាជាមួយអាកាំងផងដែរដោយសារអីយើងដឹងបងប្អូនគ្នាហើយថានយោបាយនេះវាពាក់ព័ន្ធនឹងលោកសេរីនិងលោកកុម្មុយនីអញ្ចឹងអាចំណុចហ្នឹងដោយសារតែរុស្ស៊ីជាប់គង់មិនអាចយកអ៊ុយក្រែនបានទាំងស្រុងដោយសារតែមានអាមេរិកកាំងចាប់ផ្ដើមក្រោកឈរលោកខាងលិចទាំងអស់ចាប់ដៃសហការជាមួយនឹងអាមេរិកកាំងភ្លាមហើយពេលដែលរុស្ស៊ីគម្រាមគ្រាន់តែគម្រាមនុយក្លេបមតិចតួចអាមេរិកកាំងប្រាប់ទៅវិញថាបើហ៊ានប្រើគឺរុស្ស៊ីនឹងគ្រោះថ្នាក់នឹងទទួលនូវភាពមហន្តរាយយ៉ាងខ្លាំងដែលបណ្ដាលមានក្នុងពិភពក្នុងប្រវត្តិសាស្ត្រអញ្ចឹងរុស្ស៊ីញាប់ញាប់ញ័រក្នុងចិត្តណាចិនចង់បានតៃវ៉ាន់ត្រង់ទៅអាមេរិកកាំងនិយាយថាបើសិនជាចិនអាមេរិកកាំងបដិញ្ញាចិត្តតជួយតៃវ៉ាន់
ដើម្បីការពារសេរីភាពនិងសេរីភាពរបស់តៃវ៉ាន់អញ្ចឹងគ្រាន់តែនិយាយប៉ុណ្ណឹងចិនដកខ្លួនក្រាយ៉ាងណាក៏ដោយចង់ពិភពលោកនេះអាកៀងមិនធ្វើដើម្បីផលប្រយោជន៍អាកៀងដោយបងប្អូនគិតមួយចំនួនទាំងស្រុងនោះទេអាកៀងធ្វើដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទូទៅទាំងពិភពលោកដើម្បីលាតសន្ធឹងនៅលទ្ធិប្រជាធិបតេយ្យក្នុងពិភពលោកហ្នឹងឲ្យមានការទូលំទូលាយហើយកុំចង់ឲ្យកុំឲ្យកុម្មុយនីសវាទីដើម្បីហៅថាគ្របដណ្ដប់លើកអំណាចនៃសត្វលោកសេរីអញ្ចឹងអាកៀងក្រៅពីបានផលប្រយោជន៍លាភសក្ការៈសម្រាប់ប្រទេសគេគេចង់បានហៅថាវាទីនៃអំណាចនៃលោកសេរីនឹងឲ្យបានកាន់តែច្រើនទូលំទូលាយដើម្បីឲ្យពិភពលោកនឹងប្រកបដោយសេចក្តីសុខនិងហៅថាសុភមង្គលក្នុងប្រទេសនីមួយៗនឹងគេថាមានស្ថិរភាពនយោបាយក៏ដូចជាស្ថិរភាពសេដ្ឋកិច្ចទាំងអស់នឹងព្រមគ្នាអញ្ចឹងកាលណាអាមេរិកកាំងវាមិនដាល់ទៅធ្វើបាបដល់ណាដោយអត់មានហេតុផលទេលុះត្រាតែអ្នកនោះនឹងវាហួសហេតុពេកមិនអាចនិយាយគ្នាបានទើបវាកំចាត់ឧទាហរណ៍ដូចយើងដឹងហើយកាលដែលឲ្យឆ្នាំតមិញមុននឹងឆ្នាំមុនដែលគាត់ដាក់កំចាត់បញ្ជាអីអាត្រូនមួយឲ្យទៅសម្រាប់អាមេភារវកម្មម្នាក់ដែលនៅប្រទេសអរ៉ង់ហ្នឹងដោយសារអីដោយសារតែម្នាក់ហ្នឹងនិយាយគ្នាស្ដាប់មិនបានហើយបណ្ដាច់បណ្ដោយឲ្យពួកស្អីពួកអាយស៊ីសហ្នឹងដើរសម្រាប់គេច្រើនពេកអាមេរិកកាំងថាมันអាចຕົកបានទេហើយថាមើលបាទអាមេរិកកាំងចង់សម្លាប់មេដឹកនាំណាម្នាក់គឺមានន័យថាស្រួលដោយផ្ងាបាត់ដែរចឹងហើយមានប្រទេសណាហ៊ានទេក្រោយពេលដែលអាកៀងដែលបញ្ជាអាត្រូនអត់មានមនុស្សបើកហ្នឹងទូសម្លាប់អាមេភារវកម្មរបស់ IC ហ្នឹងម្នាក់គ្រាន់តែប៉ុណ្ណឹងពិភពលោកចាប់ដើមរំជួលមួយផ្លែប៉ុន្តែគ្មានណាហ៊ានងើបមួយទេព្រោះអាមេរិកកាំងថាបើមិនកម្ចាត់ទេពិភពលោកអត់មានបានសេចក្តីសុខទេឃើញនេះលោកហ៊ុនសែនបើសិនជាអាមេរិកកាំងចង់និយាយថាបើចាប់ដៃជាមួយចិនខ្ញុំអធិហោះឲ្យលើគេមិនចង់ឲ្យកើតឡើងទេចាប់ដៃជាមួយចិនហើយចាប់ដើមដាក់ទីលានដ្ឋានយោធានៅប្រទេសខ្មែរដើម្បីដាក់កម្លាំងទីនោះដើម្បីវាយយកតៃវ៉ាន់ហើយដើម្បីវាគ្រប់គ្រងនៅស្ថានភាពនយោបាយភូមិសាស្ត្រទៅទីនោះអាមេរិកកាំងអាចកម្ចាត់ហ៊ុនសែនតែមួយភ្លែតទេមិនបានមកទាំងហាមរុយផងអញ្ចឹងចំណុចហ្នឹងយើងវាមិនធ្វើទេប៉ុន្តែបើដំណាក់ការចាំបាច់ខ្ញុំជឿថាកាំងវាអាចធ្វើបានបើសិនតែវាចង់ធ្វើអញ្ចឹងវាមិនចាំបាច់ធ្វើអញ្ចឹងទេវាអត់មានផលប្រយោជន៍អីទេមកពេលនេះហើយវានិយាយហើយនិយាយទៀតបើនិយាយស្ដាប់នេះមិនបានតែឯងកុំដាក់ទីលានឋានកុំឲ្យធ្វើខុសហេតុពេកកុំឲ្យចាប់ដៃជាមួយចិនពេកកុំឲ្យធ្វើឲ្យប៉ះពាល់នៅហៅអាសន្តិសុខនៅតំបន់ភូមិសាស្ត្រនៅតំបន់ភូមិសាស្ត្រនយោបាយឬក៏នៅតំបន់អាស៊ីហ្នឹងបើសិនជាលោកហ៊ុនសែននោះក៏ខ្លួនធ្វើអាចមានគ្រោះថ្នាក់នៅថ្ងៃក្រោយទោះបីជាមានគូដៃជាមួយភូមិមាខ្លាំងយ៉ាងណាក៏ដោយតែថាឥឡូវហ្នឹងវាគេនៅតែនិយាយប្រាប់ហ្នឹងក៏ថាបើមានសូមឲ្យដកចិត្តបើមានសូមឲ្យលុបចេញហើយកុំឲ្យធ្វើបន្តប៉ុន្តែលោកខុនសានបន្តថាគាត់អត់បានធ្វើទេប៉ុន្តែថ្ងៃណាគឺបងទំលោតខ្ញុំសូមស្លេះបងត្រង់កន្លែងហ្នឹងព្រោះចលិចនឹងវាអាចទីទៀតចូលដល់ប្រសិទ្ធភាពយើងបាទអរគុណបងដែលបានបកស្រាយរាយរ៉ាប់ពាក់ព័ន្ធហើយសង្ឃឹមថាបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកបើចង់ឲ្យច្បាប់នេះកាន់តែសម្រាប់ទៅតាមអ្វីដែលបំណងយើងចង់បានក៏បងប្អូននាំគ្នាជួយធ្វើកិច្ចការនឹងបងប្អូនគ្នាខលទៅតំណាងរាស្ត្របាទរបស់ខ្លួនហើយអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនក៏ដូចគ្នាខ្ញុំជឿថាបងប្អូនមួយចំនួនដែលគ្រប់គ្រងគណៈបកប្រជាជនក៏មានការធន់ថប់នៅក្នុងចិត្តដែរបាទទោះបីជាខំព្យាយាមណាព្រោះជាគាំទ្រគណៈបកប្រជាជនដោយក៏ដោយក៏ខ្ញុំដឹងថាបងប្អូនក៏ដោយសារតែចង់ការពីទ្រព្យសម្បត្តិរបស់បងប្អូននៅស្រុកខ្មែរក៏ចង់ថាមិនចង់ឲ្យខាតពេលចង់ទៅជួបជុំក្រុមគ្រួសារពួកយើងជួច្បាស់ណាស់ប៉ុន្តែឆ្លៀតឱកាសដែលបងប្អូនយល់នៅទឹកដីអាមេរិកនេះហ៊ុនសែនអត់ដឹងរឿងទេនាំគ្នាខលសម្រុកទាំងអស់ដើម្បីឲ្យអាមេរិកនេះជួយដាក់សម្ពាធជួយរឹតបន្តឹងហ៊ុនសែនអញ្ចឹងទាំងគណៈបកប្រឆាំងក្នុងនាមជាពលរដ្ឋខ្មែរទាំងគណៈបកប្រជាជនក្នុងនាមជាពលរដ្ឋខ្មែរយើងមានសេរីភាពទាំងអស់គ្នាថ្ងៃក្រោយទៅហ៊ុនសែនអាចកែប្រែហ៊ុនសែនអាចផ្លាស់ប្ដូរទៅណាយើងគណៈបកប្រឆាំងក៏ដោយយើងគណៈបកប្រជាជនក៏ដោយចេញចូលទៅជាមួយគ្នានៅស្រុកអាមេរិកនោះនៅប្រទេសគេដូចគ្នាម្ដាយទីតីប៉ុន្តែនៅព្រៃម្ដាយតែមួយមិនអញ្ចឹងបាទអញ្ចឹងយើងអាចរាប់អានគ្នាយើងអត់ត្រូវទេដោយសារតែហ៊ុនសែនមួយទេដែលធ្វើឲ្យយើងមើលមុខគ្នាមិនត្រង់ដោយសារតែហ៊ុនសែនទេដែលធ្វើឲ្យយើងមិនអាចរាប់អានគ្នា
ដោយសារតែហ៊ុនសែនទេដែលធ្វើឲ្យយើងសង្ស័យគ្នាដូច្នេះដើម្បីបញ្ជារឿងនេះសូមបងប្អូននាំគ្នាសម្រាប់ជំរុញឲ្យអាមេរិកជាអ្នកកាត់ក្តីរឿងនេះដើម្បីឲ្យហ៊ុនសែននឹងបញ្ចប់រឿងរ៉ាវទាំងអស់នេះទើបអាចយើងទាំងអស់គ្នាចាប់ដៃគ្នាត្រូវរើគ្នាឡើងវិញមិនអញ្ចឹងទេបងបាទត្រឹមត្រូវណាលោកសច្ចៈពិតជាអស់ពិតជាត្រឹមត្រូវមែនដែលលោកមានប្រសាសន៍ខាងដើមនេះគឺកូនខ្មែរយើងទាំងអស់គ្នាសុទ្ធតែខ្មែរហើយការដែលយើងធ្វើឲ្យមានការមើលមុខគ្នាមិនចាំក៏ដូចថាធ្វើមានការយល់ច្រឡំឬក៏ភ័ន្តច្រឡំគ្នានឹងគ្នាហើយដោយសារប៉ះពាកសម្ដីឬក៏អ្វីដែលយើងមានការអន់ចិត្តផ្លូវចិត្តផ្លូវអារម្មណ៍ទាំងអស់ហ្នឹងដោយសារតែលោកហ៊ុនសែនទេក្រាពិតយើងទាំងអស់គ្នាគ្មានចំនួនឲ្យនឹងគ្នាទេដោយសារតែលោកហ៊ុនសែនយើងចង់ដោះស្រាយបញ្ហាជាតិប៉ុន្តែដោយសារជំពាក់ពាក់ព័ន្ធជាមួយនៅលោកហ៊ុនសែននិងតកូលហ៊ុនសែនអញ្ចឹងអ្វីដែលលោកនិយាយមិញនេះគឺត្រឹមត្រូវហើយខ្ញុំសូមអរគុណណាស់ដោយសារតែលោកមានចេតនាបំណងមួយគឺចង់ឲ្យខ្មែរក្នុងនិងក្រៅប្រទេសមិនថាគណៈបកនិន្នាការបកណាទេយើងច្បាច់ទៅចូលគ្នារួមរួមគ្នាដើម្បីស្រោចស្រង់ប្រទេសជាតិយើងសិនក្រោយមកចាំយើងឆ្លោះគ្នាតាមក្រោយទៀតក៏វាអត់អីដែរប៉ុន្តែយើងមិនឆ្លោះគ្នាក្នុងការសម្លាប់គ្នាធ្វើឃាតគ្នាទេឆ្លោះគ្នាក្នុងការវេកយេករកខុសនឹងត្រូវហើយដើម្បីធ្វើយ៉ាងណាឲ្យជាតិរបស់យើងរីកចម្រើនបាទអរគុណបងទំលោកឥឡូវនឹងដល់ពេលវេលាយើងកាលរំកិលប៉ុន្តែអ្វីដែលយើងបកស្រាយមកទ្រុទោះមកហ្នឹងវាសិតតែជារឿងសំខាន់ដែរបាទបាទបើអាចចាត់ទុកថាជាប្រធានបទមួយដែរបាទហើយយើងទៅប្រធានបទដែលយើងចង់លើកឡើងពាក់ព័ន្ធថាហ៊ុនសែនធ្វើនយោបាយសម្រាប់ខ្មែរថៃបរទេសបាទអាហ្នឹងយើងដាក់ចឹងហើយខ្ញុំបានបកស្រាយទូទាស់មុននឹងបងមានការអខាននៅខាងការចូលមុននឹងតិចមិញហ្នឹងខ្ញុំបកស្រាយថាហ៊ុនសែនមិនមែនជាអ្នកនយោបាយទេហ៊ុនសែនមិនដែលមានប្រវត្តិធ្វើនយោបាយផ្នែកខាងនយោបាយទេហ៊ុនសែនមានតែប្រវត្តិសម្រាប់មនុស្សបាត់ដៃប្រឡាក់ឈាមហើយមានទូនាទីមានអំណាចដោយសារតែបរទេសលើកបន្ទប់បាទអញ្ចឹងសួរថានយោបាយហ្នឹងគឺជានយោបាយហ៊ុនសែនឬមួយក៏ជានយោបាយបរទេសអញ្ចឹងពាក្យថាប្រធានបទយើងពាក្យថាសម្លាប់ខ្មែរតើបងយល់ទេថាសម្លាប់ខ្មែរគ្រាន់តែតើតាអាកកតើតាបាញ់សម្លាប់ចោលឬមួយក៏យកទៅបង្ហូរឈាមធ្វើសង្គ្រាមបើគេហៅថាសម្លាប់តើរូបភាពណាដែលបងអាចចាត់ទុកថាជានយោបាយសម្លាប់ខ្មែរបាទសូមបងលើកបកស្រាយប្រាប់បងប្អូនជនជាតិយើងបាទសូមអរគុណបាទសូមអរគុណលោកសច្ចៈបាទជាថ្មីម្ដងទៀតដែលលោកបានតេតងទៅនឹងប្រធានបទហ៊ុនសែនធ្វើនយោបាយសម្រាប់ខ្មែរហើយខ្ញុំចង់ជម្រាបប្រាប់ទៅដល់បងប្អូនខ្មែរប្រសិទ្ធរួមជាតិជាទីគោរពនិងជាទីរាប់អានហើយខ្ញុំសូមអធិស្ឋានផងដែរមិនបានគោរពទៅដល់ព្រះសង្ឃខាងដើមព្រោះវាវែងហួសមកហើយអញ្ចឹងហើយឥឡូវនេះក្នុងពេលនេះគឺថាខ្ញុំសូមអធិស្ឋានប៉ុន្តែឥឡូវនេះឆ្លើយនឹងសំណួររបស់លោកសច្ចៈសិនបាទលោកសច្ចៈត្រឹមត្រូវណាស់ហើយការពិតពាក្យថាសម្រាប់ខ្មែរនោះមិនមែនចាំបាច់យកកំបិតបថៅដបងបនុងប្រដាប់អាវុធយុទ្ធភណ្ឌក្របបែកកភ្លើងយកមកសម្រាប់មកអាកកហៅថាសម្លាប់នោះទេការសម្លាប់ខ្មែរគឺខ្ញុំចង់បើយើងនិយាយទៅវិធីសម្លាប់ខ្មែរមានច្រើនណាស់ប៉ុន្តែខ្ញុំមិនលើកឡើងយកមកនិយាយបង្ហាញដើម្បីជម្រាបបងប្អូនទេតែខ្ញុំគ្រាន់តែចង់លើកអំពីចំណុចមាន9ប្រការដែលហ៊ុនសែនបានធ្វើសម្លាប់ខ្មែរបាទចំប្រការទី1ដែលលោកហ៊ុនសែនបានធ្វើនៅក្នុងរយៈពេលកន្លងមកថ្មីកន្លងមករហូតមកដល់បច្ចុប្បន្ននេះទី1គឺលោកហ៊ុនសែនធ្វើនយោបាយតាមប័ណ្ណបញ្ជាតាមការប័ណ្ណបញ្ជាចង្អុលបង្ហាញរបស់បរទេសកាលណាបើសិនជាគាត់ធ្វើនយោបាយតាមប័ណ្ណបញ្ជាចង្អុលបង្ហាញរបស់បរទេសមានន័យថាហ៊ុនសែនមិនមែនជាអ្នកធ្វើនយោបាយទេមានន័យថាបរទេសប្រាប់គាត់ឲ្យធ្វើយ៉ាងណាគាត់ធ្វើយ៉ាងហ្នឹងយើងឧទាហរណ៍កាលដល់ពីឆ្នាំ2013គាត់តែមានធ្វើការបដកម្មយ៉ាងខ្លាំងក្លាហើយគណៈបក្សប្រជាជនត្រូវបានឈ្នះភ្លុកទឹកភ្លុកដីហើយលោកហ៊ុនសែនទៅប្រទេសយួនត្រឡប់មកវិញធ្វើតាមប័ណ្ណបញ្ជារបស់យួនបានផ្ដល់ជាអនុសាសន៍បានផ្ដល់ជាយោបល់ថាត្រូវតែបិទទីលានប្រជាធិបតេយ្យហើយវាយខ្មែរទាំងអស់កុំឲ្យខ្ចាត់ព្រាត់បែកបាក់គ្នាកុំឲ្យរួមកម្លាំងរួមចិត្តរួមគណិតបានអញ្ចឹងគាត់ចាប់បានប្របែកពីនោះទី1បន្ទាប់មកទៀតគាត់ធ្វើសម្រាប់ខ្មែរនៅវិញស្រីយើងអស់គ្នាយើងមើលដឹងថាការដែលគាត់ធ្វើនយោបាយក្នុងលក្ខខណ្ឌថាការស្ដាប់បញ្ជាបង្គាប់របស់បរទេសទាំងអស់នេះបែបនេះមានន័យថានឹងធ្វើនយោបាយសម្រាប់ខ្មែរសម្រាប់ខ្មែរដោយវិធីណាសម្រាប់ខ្មែរក្នុងនយោបាយដែលគាត់បានធ្វើហ្នឹងគឺគាត់មិនបានមានគំនិតឆន្ទៈមនសិការខ្លួនឯងក្នុងការចេតនាណាមួយដើម្បីធ្វើនយោបាយដឹកនាំប្រទេសហ្នឹងឲ្យរួចផុតពីហាតភាពក្រីក្រឬក៏ទៅនាំមកនូវភាពរីកចម្រើនអាចថាយកនាំមកនូវលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សហ្នឹងឲ្យបានពេញលេញគឺអត់ទេអញ្ចឹងគាត់ធ្វើតាមបទបញ្ជាបង្គាប់មិនខ្វល់ថាបរទេសហ្នឹងឲ្យគាត់សម្លាប់
បរទេសនឹងក៏ឲ្យគាត់ចាប់ដាក់គុកឬក៏ចាប់ចងវាយខ្នោះអីគាត់អត់ខ្វល់ទេគាត់អត់ខ្វល់ទាល់សោះបិទសិទ្ធសេរីភាពផ្ដាច់ការយងខ្នងអីទាំងអស់ហ្នឹងគាត់អត់ខ្វល់គាត់ធ្វើតាមបទបញ្ជាគេទាំងអស់អញ្ចឹងមានន័យថាម៉េចមានន័យថាហ៊ុនសែនគាត់អត់មិនមែនជាអ្នកនយោបាយធ្វើតាមតែបទបញ្ជាតាមចង្អុលបង្ហាញរបស់បរទេសហើយដោយគាត់បានធ្លាប់និយាយពីដើមមកគឺយើងទាំងអស់គ្នាបានឮខ្ញុំអត់មានប្រឌិតទេបងប្អូនដឹងទាំងអស់គ្នាថាអ្វីដែលខ្ញុំលើកឡើងទាំងអស់នេះគឺជារឿងដែលបងប្អូនបានដឹងបានឮហើយដូចជាគាត់បាននិយាយថាគាត់នៅពីក្រោមគេមានកងទ័ពយួន100,000នាក់អីជាដើមទាំងអស់នេះអញ្ចឹងចំណុចអស់ទៅនឹងឯងដែលយើងទាំងអស់គ្នាបានចាប់អារម្មណ៍ថាអូការពិតលោកហ៊ុនសែនធ្វើនយោបាយនេះគឺពិតជាសម្លាប់ខ្មែរមែនដោយសារតែគាត់មិនបានធ្វើនយោបាយដើម្បីឲ្យខ្មែររស់ទេធ្វើនយោបាយដើម្បីតែធ្វើតាមនយោបាយដើម្បីតែនយោបាយរបស់បរទេសចង្អុលបង្ហាញឬក៏បង្កប់បញ្ជាហើយកាងអំណាចរបស់ខ្លួនបាទនេះជាចំណុចទី1ចំណុចទី2បាទដោយសារតែគាត់ធ្វើតាមបទបញ្ជាធ្វើតាមការចង្អុលបង្ហាញរបស់បរទេសហើយកាងអំណាចរបស់ខ្លួនធ្វើម៉េចឲ្យតែខ្លួនបានធ្វើធំបានកាន់អំណាចបានយូរគឺថាគាត់សบายចិត្តមិនខ្វល់ណាអត់បាយញ៉ាំឬក៏អត់ផ្ទះនៅឬក៏អត់ការធ្វើគាត់មានសេរីភាពអត់យុត្តិធម៌អីគាត់មិនដែលខ្វល់ទេណាអញ្ចឹងហើយចំណុចហ្នឹងគឺថាជាទី1ទី2គឺគាត់បានបើយើងនិយាយខ្លួនក៏ខ្ចីបុលលុយប្រាក់បរទេសរាប់ពាន់លានហើយបងប្អូនពិចារណាទាំងអស់គ្នាការធ្វើនយោបាយបែបនេះបើសិនជាគាត់ធ្វើស្ពានសាលាផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់ដែលកើតមាននៅក្នុងប្រទេសកម្ពុជាបានមកពីការដកពន្ធបានមកពីការបង្កបង្កើនផលដោយខ្លួនឯងដោយការដោយធ្វើការអភិវឌ្ឍប្រទេសដោយខ្លួនឯងហើយនាំបានផលចំណេញដោយប្រទេសអាមេរិកដោយប្រទេសដទៃទៀតឧទាហរណ៍ថានាំមកលុយពន្ធលុយដែលចំណេញរកបានដោយខ្លួនឯងហើយយកមកកសាងអភិវឌ្ឍទាំងអស់ហ្នឹងអានឹងក៏ហៅថាមនុស្សដែលធ្វើនយោបាយដើម្បីប្រជាពលរដ្ឋខ្លួនឯងប៉ុន្តែធៀបពិតគាត់ខ្ចីបុលលុយបរទេសចំនួនរាប់ពាន់រាប់ម៉ឺនលានដុល្លារហើយគាត់យកមកចែកចាយទៅលើហៅថាហេដ្ឋារចនាសម្ព័ន្ធបន្តិចបន្តួចធ្វើផ្លូវផ្លូវថ្នល់ធ្វើស្ពានជីកដងទឹកឲ្យបងប្អូនខ្មែរខ្លះខ្លះហើយប៉ុណ្ណឹងភាសាអង់គ្លេស release all the ប៉ុណ្ណឹងរួចហើយគាត់សរប្រមាណគាត់ចែកគ្នាគាត់ចែកគ្នាអញ្ចឹងអាចចំណុចទី2ហ្នឹងហើយដល់លុយដែលខ្ចីបុលរាប់ពាន់លានដុល្លារដែលគាត់បានខ្ចីបុលបរទេសទាំងអស់នោះបងប្អូនពិចារណាឡើងវិញមើលថាតើគាត់ជាអ្នកសងឬមួយក៏ទុកឲ្យកូនខ្មែរចំនួនក្រោយសងអញ្ចឹងអានឹងសម្រាប់ផ្នែកទី2មានន័យថាបំណុលបុលខ្ចីទាំងអស់ដែលគាត់បានខ្ចីបរទេសរាប់ពាន់លានមកកសាងអភិវឌ្ឍនៅលើផ្លូវថ្នល់ស្ពានសាលាបន្តិចបន្តួចសល់ប្រមាណគាត់ចែកពួកគាត់ឲ្យគ្នាគាត់ទាំងអស់ឲ្យសួរថាពួកគាត់ទាំងអស់គ្នានឹងមានអនាគតទេអ្នកមន្ត្រីគង់មន្ត្រីរាជការទាំងអស់មន្ត្រីរដ្ឋការទាំងអស់មន្ត្រីឬក៏អ្នកក្រុមប្រវត្តិរបស់គាត់ទាំងអស់យើងនិយាយឲ្យរួមមកគ្នាមកទៅចាប់ផ្ដើមពីត្រឹមច្បាយស្រុកឡើងទៅច្បាយខេត្តឡើងទៅឬក៏មេបញ្ជាការឬក៏មេប៉ូលីសឡើងទៅតើមានក្រមទេអត់ទេអញ្ចឹងមានន័យថាពួកគាត់នឹងអត់បានធ្វើនយោបាយដើម្បីបំរើខ្មែរទេគឺសម្លាប់ខ្មែរតែម្ដងនេះគឺជាប្រការទី2ហើយបានន័យថាគាត់ខ្ចីបុលលុយសម្រាប់ឲ្យកូនខ្មែរសងទៅអនាគតហើយអញ្ចឹងធ្វើឲ្យកូនខ្មែរយើងនឹងបាត់បង់នៅហៅថាសិទ្ធិសេរីភាពដោយសារអីបាត់បង់នៅតម្លៃដោយសារតែបាត់បង់នៅកិត្យានុភាពបាត់បង់អត្តភាពជាច្រើនដោយសារតែមេរបស់យើងគឺខ្ចីបុលលុយបរទេសអញ្ចឹងបរទេសគេមានអំណាចគ្រប់គ្រងលើយើងលើគាត់លើគាត់អាចចង្អុលបង្ហាញបង្កប់បញ្ជាឲ្យគាត់ធ្វើអីក៏បានដែរអញ្ចឹងគាត់អត់អាចបកគាត់អត់អាចប្រឆាំងជាមួយគេបានទេកាលណាគាត់ខ្ចីបុលលុយគេច្រើនពេកអញ្ចឹងទៅហើយយើងដែលជាជនជាតិខ្មែរនឹងក៏ថោកទាបតាមគាត់ដែរអញ្ចឹងធ្វើអ្វីក៏មិនសូវមានហៅថាតម្លៃដោយសារអីបរទេសគេមើលថាថ្នាក់ដឹកនាំប្រទេសកម្ពុជារបស់យើងនឹងគឺថោកទាបខ្លាំងណាស់ក្រៅពីខ្ចីបុលលុយបរទេសខ្ចីលុយគេយកមកប្រើយកមកអភិវឌ្ឍយកមកធ្វើចំនួនយកមកអភិវឌ្ឍសម្រាប់ទុកខ្លួនឯងគឺអត់ចេះធ្វើអីទាំងអស់ក្រៅពីខ្ចីគេអត់មានធ្វើអីអញ្ចឹងបលំភ្នែកប្រព័ន្ធភ្នែកប្រជាពលរដ្ឋធ្វើប្រជាពលរដ្ឋធ្វើថ្នល់មួយខ្សែធ្វើស្ពានមួយដូចថាឆ្លងស្ពានមួយឬស្ពានពីរអីចឹងទៅរួចហើយបងប្អូនខ្មែរយើងថាំងមានថាអភិវឌ្ឍល្អខ្លាំងណាស់សួរថាតើលុយនឹងបានមកពីការយើងរកបានដោយខ្លួនឯងបានមកពីការដែលយើងនឹងបង្កបង្កើនផលដោយខ្លួនឯងឬមួយក៏បានមកពីការដែលខ្ចីបុលអញ្ចឹងអានឹងសកការសម្លាប់ទី2សម្លាប់ទី3ការដែលគាត់សម្លាប់ទី3គឺគាត់បំផ្លាញនូវទ្រព្យសម្បត្តិជាតិទាំងអស់សម្បត្តិជាតិគឺមានច្រើនណាស់មានទាំងពីទឹកមានទាំងពីភ្នំមានទាំងពីព្រៃមានទាំងពីបឹងបួរទន្លេទាំងអស់គាត់សម្លាប់ទាំងអស់អញ្ចឹងមានន័យតាមពីក្នុងទឹកលើក្នុងទឹកលើគោកគាត់សម្លាប់ទាំងអស់
ចឹងប្រការទី3ក៏ធ្វើនយោបាយសម្រាប់ខ្មែរគឺត្រង់ថាបំផ្លាញនូវទ្រព្យសម្បត្តិជាតិទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាគាត់ឲ្យបរទេសជាអ្នកគ្រប់គ្រងហើយគាត់អត់ខ្វល់គាត់មិនខ្វល់ថាប៉ះដីប៉ះទៅលើស្រែចម្ការប្រជាពលរដ្ឋប៉ុណ្ណាហើយបាត់បង់ទ្រព្យសម្បត្តិរបស់ជាតិប៉ុណ្ណាគាត់អត់ខ្វល់នឹងប្រការទី3ចំណុចថាគាត់ធ្វើនយោបាយសម្លាប់ខ្មែរឬក៏អត់បងប្អូនពិចារណាខ្លួនឯងហើយចំណុចទី4គាត់សម្លាប់ខ្មែរមិនបាច់ចាំប្រើអាវុធឬក៏មិនចាំបាច់ប្រើដំបងប្រណងគឺសម្លាប់ដោយវិធីមួយទៀតគឺគាត់យកតុលាការធ្វើជាអាវុធសម្រាប់ប្រហារបល័យជីវិតអ្នកស្នាជាតិឬក៏ប្រជាពលរដ្ឋណាដែលស្លូតត្រង់ឧទាហរណ៍បងប្អូនខ្មែរមួយចំនួនមិនមែនអ្នកនយោបាយទេគាត់ជាអ្នកគ្រាន់តែជាអ្នកមានស្រែចម្ការនិងដីបន្តិចបន្តួចសម្រាប់ការដាំដុះដើម្បីចិញ្ចឹមជីវិតរបស់ពួកគាត់បើសិនជាឈ្មោះទុច្ចរិតមួយចំនួនចង់បានឬក៏អ្នកមានអំណាចមួយចំនួនចង់បានត្រូវវាទីយកតែម្ដងរួចហើយបើតវ៉ាគឺជាប់គុកបានន័យថាតុលាការរបស់គាត់យកអាវុធតុលាការរបស់គាត់ហ្នឹងដើម្បីគៀបកកររបស់ប្រជាពលរដ្ឋអូសដាក់ខ្នោះទាញយកមកដាក់ក្នុងគុកពន្ធនាគារហើយនឹងសម្លាប់ទី2អត់សម្លាប់ទី4អញ្ចឹងមានន័យថាតុលាការរបស់គាត់ជាអាវុធជាកំភ្លើងធំមួយសម្រាប់ប្រឡាយប្រហារជីវិតកូនខ្មែរស្រុកត្រង់ក៏ដូចជាជនស្នេហាជាតិផងដែរអញ្ចឹងប្រការទី5ដែលគាត់សម្លាប់ខ្មែរមួយទី5ផងដែរគឺមានន័យថាគាត់ដេញខ្មែរឲ្យចេញក្រៅស្រុកអស់យុវជនយុវតីសម័យក្រោយដែលមានឈាមចូលជាខ្មែរដែលមានឆន្ទៈមនសិការដែលមានអដមមគតិដែលមានស្មារតីជាតិដែលមានសមត្ថភាពគាត់ត្រូវបានបណ្ដោះឲ្យចេញមកក្រៅប្រទេសដូចជាជប៉ុនដូចជាកូរ៉េម៉ាឡេដូចជាថៃចិនដូចជាប្រទេសដទៃទៀតឡាអញ្ចឹងយើងសរុបសេចក្តីមកថាតើហ៊ុនសែនធ្វើនយោបាយដើម្បីសម្លាប់ខ្មែរដោយវិធីណាគឺសម្លាប់ខ្មែរដោយវិធីអញ្ចឹងហើយមិនទាន់ចាប់ទេដេញខ្មែរនៅក្រៅស្រុកសុទ្ធតែអ្នកចេះអ្នកប្រាជ្ញកូនសិស្សនិស្សិតបញ្ញវន្តមួយចំនួនធំមកធ្វើការឲ្យស្រុកគេទី6គាត់ធ្វើនយោបាយសម្រាប់ខែមួយទៀតទី6គឺគាត់ឲ្យបរទេសចូលស្រុកឲ្យយួនក្តីចិនក្តីឲ្យចូលស្រុកជននិគមរបស់ចិនហើយនឹងយួនចូលស្រុកហើយមានសេរីភាពមានសិទ្ធិអំណាចស្មើនឹងម្ចាស់ស្រុកឬក៏អាចលើក៏ថាបានហើយមិនត្រឹមតែប៉ុណ្ណោះហើយបើសិនជាមានបង្កើតបញ្ហាអត់ឈប់ឈរគ្រឿងញៀនយើងនិយាយឲ្យខ្លីទៅការជួញដូរមនុស្សការដែលរំលោភសិទ្ធិការបើកបររថយន្តសម្លាប់ឬក៏អាចថារឿងអយុត្តិធម៌ការបាញ់បោះឲ្យច្រាមលាក់ទាំងអស់នេះគឺកើតដោយសារតែជនបរទេសហើយសួរថាពួកគាត់នឹងចាត់វិធានការដើម្បីកម្ចាត់រឿងអស់នោះទេអត់ទេនេះគឺជាវិធីទី6ដែលគាត់សម្លាប់ខ្មែរផងដែរអញ្ចឹងយើងខ្ញុំនិយាយមិនបកស្រាយលម្អិតទេតែខ្ញុំគ្រាន់តែបកស្រាយជាគោលគោលទី7ដែលគាត់សម្លាប់ខ្មែរដូចគ្នានយោបាយរបស់គាត់គឺមានច្រើនចំណុចណាស់ដែលសុទ្ធតែសម្លាប់ខ្មែរទី7គាត់ឲ្យអ្នកបាទអ្នកមានបាទអ្នកមានអំណាចឬក៏អ្នកមានទ្រព្យធនអ្នកមុខរបរទុច្ចរិតទាំងអស់ហ្នឹងនាំគ្នាប្លន់យកដីយកស្រែចម្ការប្រជាពលរដ្ឋបាទគឺអ្នកមានអំណាចក្តីអ្នកមានទ្រព្យធនទាំងអស់ហ្នឹងក្តីមិនចាំបាច់មានអំណាចទេឲ្យតែមានទ្រព្យធនប្លន់យកដីស្រែចម្ការរបស់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋអត់ចាំបាច់ធ្វើអីកើតទេអត់មានធ្វើអីកើតទេបើតវ៉ាគឺមានតែគ្រោះថ្នាក់ហើយដាក់ចាប់ដាក់ខ្នោះឲ្យចាប់ដាក់ខ្នោះហើយយកគុកតែប៉ុណ្ណោះហើយសួរថាដែលមានតឡាការកាត់សក្តីឲ្យអ្នកក្រដែលអត់មានប្រាក់នឹងឈ្នះសំបីទៅម្ដងទេអត់មានទេបាទអញ្ចឹងទី8បាទទី8គាត់កំចាត់អ្នកដឹកនាំបាទអ្នកស្នាហាជាតិទាំងអស់ក៏កំចាត់ចោលមានន័យថាបកណាដែលខ្លាំងអ្នកស្នាហាជាតិណាដែលលេចធ្លោដូចជាលោកសច្ចៈប៊ុននេះជាដើមមានឧទាហរណ៍បើសិនជានៅក្នុងប្រទេសកម្ពុជាគេត្រូវកំចាត់ចោលហើយអញ្ចឹងអ្នកស្នាហាជាតិណាដែលមានប្រជាប្រិយភាពខ្លាំងអ្នកស្នាហាជាតិណាដែលមានវង្សហោសាដែលមានចំណេះយល់ដឹងល្អដែលមានចំណេះយល់ដឹងដែលគូស្រាប់បានហើយលោកហ៊ុនសែនមិនຕົកទេគឺធ្វើនយោបាយសម្រាប់ខ្មែរទី9អញ្ចឹងហើយបានន័យថាសរុបសេចក្តីមកមានន័យថាទី10លោកហ៊ុនសែនសម្រាប់ជាទីចុងក្រោយគឺបំបិតសិទ្ធិសេរីភាពនិងលុបបំបាត់លទ្ធិប្រជាធិបតេយ្យចោលឲ្យនៅក្នុងប្រទេសកម្ពុជាមិនឲ្យមានតែម្ដងអញ្ចឹងខ្ញុំបាទសូមចូលរួមប៉ុណ្ណឹងដោយសង្ខេបបញ្ជាក់បង្ហាញអំពីនយោបាយសម្រាប់ខ្មែរដែលលោកហ៊ុនសែនបានធ្វើជំរាបចាយជូនបងប្អូនប៉ុណ្ណឹងសិនចុះបាទនៅតែមិនទាន់អស់ចង្អល់ខ្ញុំបាទនឹងជួយបកស្រាយបន្ថែមទៀតបាទសូមអរគុណបាទអរគុណបងទំលូតបាទដែលបានលើកពីយុទ្ធសាស្ត្រនិងផែនការដែលជានយោបាយនៅក្រោមបង្គាប់បរទេសហើយសិតតែជានយោបាយបំផ្លាញខ្មែរហើយដូចបងប្អូនជនជាតិយកការលើកឡើងរបស់បងទំលូតហើយទៅធ្វើការគូផ្គងតើវាដូចនឹងអ្វីដែលបងប្អូនជួបដែរឬទេណា
đó là nó đã cái áp vì vật hơi cái bài mình kết vì sầm non đầm lại xong shop từ ở bị chia bột cái bài từ chia bột đinh bị chia bột từ nắp từ nay là ta ta tin nó trên bị lủng nơi than hơi cái bài từ chia bột đo ao bỏ được tới đại miền lui trong đại sập rọc liên từ ban tiền đây hơi cái miền ở cả áp vật nó co sang đi co sang luôn hai cái tin cho họ chậm năng tiết đi ai bật chia bật rất đại chia bật chả tê mà chả đấy bài tờ chia dùng dễ nè hơi comment chậm rốt tờ thằng ai à nè cốt đầu xa tay để chụp bài bài này nè hơi dương mưa xuân hạ đẹp con chỉ muốn nâng trả ra cho nè dương khơi mưa tờ thưa plau thưa ấy nó tạm bị vật men bật ta trả ra cho không một tháng ngày slap mà dạng tích nát cô tham mà phê nẹ ta cho tu tiên bị phục tu tiên khai trọng chân khổ mặt ngay mà phê nẹ chân đọc ngay mặt khai mặt năm ta phải chia bộ rõ khám ai sạp ọp phần mà nẹ ta anh nói chẳng hơi đi dây ông bì phân ai kháng sọ khá bị ba nè bọc ôn khơi như hơi tụi mày ni ta ơn là dụ bài hôn sàn nè lực lao thật cái tùm rung phân ai kháng sọ khá bị ba lực cầm bộ phân ai kháng sọ khá bị ba phân tay ngay nha của lưu tay của lưu tôn sát bạch viên nè nè từ bếp có mình lưu mình mưu nè khá tư nâng cô tự đo bếp có sát nhân tư ta ca thư cái tùm rung nè khá sụp khá bị ba nè con nè chút bài bỏ hôn sai nâng cứ ban là ô bà sao thế cứ nơi ta miên phải chia bỏ sát nơi ta sát à lời nó sát đó ác bị chia là ngôn khá đôi bộ tùm lưu là ngân bạc nhạc đại minh chấm nét chết đăng prao bà nha prao đông cả thế đập bay bằng hát bằng hai bằng riêng câu mai ở dù đăng ẩm pi và tiết chiết dù đăng ẩm pi rương là dù bay dù đăng ẩm pi ca bất cứ kê mình ơi bằng riêng thế kê ơi bằng riêng tai nó à vấy đà kê chụp ôi bằng hai kê cầm nót ơi và kê hai kê ham con trai không ai dương mình ơi thư là dù bay đăng lưu tạp quân chứ môn đăng là dù bay nó lạc cháu nè bà dương thì dây vì dương tự có nâng viên mặt nhóm có đặt sầm nô su tự bong tầm lô và hai chia sầm nô đi ai chia sầm nô thì pi nơi miền sầm nô thì bây giờ là mình chọn đập sạp pi về lý dương trả nó bọn đấy bà thà ta mua là hết ấy đại hôn sai thưa là dục bài bài nâng nè hơi đại nước nông phù rót không ai xong bây giờ nãy là dục bài không ai xong bây giờ bong lực lao nằm tháng đó mà thà dương tụ bây giờ dương chủng rồi oi à mấy căng đặt trước mặt đặt sầm pi từ lưu hôn sai cứ miễn chế tận an na trong sầm lạp hôn sai tê trong bọc lan hôn sai tê cứ tha trong robot thi dân mách đập bay oi hôn sai nâng quật miễn chất cai prai tờ lóc cao nít cứ chia à vậy đẹp nhận được bay không ai pura không ai trong ban quả là trong ban bị hôn sai đập bắn nâng ấy hết ấy ban thì hôn sai thưa mật ban tại mai tư chia hôn sai tư đập tại bằng quật bỏ tê đó hôn sen cứ chỉ chân chết không ai bật cất rưu môi cò chia chân chân chết bò đất thế rưu môi cò hôn sen nâng bình minh ở vây chỉ muốn nó bò đất thế từ mặt ai cai phải tập lập coi bán số bộ chui bị chạm về đường không bà bạn số bộ con chỉ tham gia vào đó tiết lâu sẽ chạm bạn o là o mình tên hay sầm lâu là bao lâu để bạn chào xuống trong tp nữa cứ tiện tôn nâng bây giờ thì dễ tốt nó không thiên là bò đất đây bạn thiên là bò đất đây để khi bạn lên lang làm pi để vô bài sầm lập không ai bên đáp chuẩn đấy nâng cứ xem trong chủ đề bà ôn chỉ thay bà tha bà ôn bị cha là mới ta bịa cướp bịa mặt từng ở xem bàn lược lang từng ở lúc ta miên mùi mặt na để xem để khóc cứ xôm ta chơi comment bà xem phong bà xem để xem để khóc bà xem để ở lục trăm nó cướp bịa mặt bàn tay tiếng tìm mùi hay tí pí xem trong bà ôn tha lục hôn sai để gót phu bài từng ở đấy cứ tam chừng ở bằng hai rưỡi có bật mình chia rồi bà bỏ tiền nữa cứ đòi xa để lục hôn sai cứ gót mình men để mình lúc bật chia bộ đất chưa tăng bạn chưa tăng sản phẩm ở thôi chia được rộng trái rưu bà thiên là tập đầy tự tì đòi xa thì bỏ ra tên là bản tộc chẳng bởi dương là dưới ở khay mà mặt tới cứ hôn sáng thì chỉ côn chân rồi bỏ ra tì tăng bị đám ơi mà chẳng dương tập hiện đang hay thay chỉ côn chân miền này thẳng mách chỉ côn chân miền này mà được côn ốc mà dương tay tập ra phía tập côn ốc chẳng cả nào bà côn ốc miền này thăm mình ai thua ở vây sầm rách đòi khôn ai bán cá bị ghi lơ tì chẳng ở chẳng đất nâng hai để thôi ai còn nâng chọc nâng kiếp nâng chỉ riêng là hồn hay đọc về cả thôi dư dư tư cất thôi yu yu tới cất đăng luôn đặt luôn ai phong luôn căn ở chợ hai thôi ở khmer shop bơm cất lắng nè cất đăng mà bên cất mà đăng thì cất đăng cho ba na tha
ការដែលធ្វើតាមបទបញ្ជាចង្អុលបង្ហាញរបស់បរទេសជាកូនជើងរបស់គេដែលគេលើកគេដាក់ចង់ប្រវល់ចង់បំបែកទៅខណៈកបានោះចឹងគាត់ធ្វើយូរយូរទៅជាទម្លាប់ទម្លាប់យូរយូរទៅគាត់ជាកូនខ្មែរទេសំនួរឆ្លើយថាកូនខ្មែរទេប៉ុន្តែកូនខ្មែរមិនឆ្លាតទាំងអស់គ្នាទេកូនខ្មែរក៏មិនចេះទាំងអស់គ្នាកូនខ្មែរក៏មិនស្នេហាជាទាំងអស់គ្នាដែរក៏មានកូនខ្មែរល្ងង់ខ្លៅក៏មានកូនខ្មែរដែលមិនដឹងស្មាតុះមិនដឹងទិសសម្បត្តិអីក៏មានច្រើនប៉ុន្តែចំណុចនេះត្រឡប់មកវិញថាការធ្វើតាមបទបញ្ជាចង្អុលបង្ហាញហើយរបស់គេយូរយូរទៅជាទម្លាប់យូរជោកាន់តែផងខ្លួនលងកាន់តែជ្រៅអញ្ចឹងធ្វើឲ្យគាត់នឹងងាកខ្លួនអត់រួចដល់ងាកខ្លួនអត់រួចមកដល់ពេលនេះគាត់ទៅជាញៀនអំណាចញៀនអំណាចញៀនខ្លាំងមែនទែនញៀនរហូតដល់ថាដេកមលក់ញ៉ាំបាយមិនឆ្ងាញ់ភ័យខ្លាចគេយកភ័យខ្លាចបាត់អញ្ចឹងមកដល់ពេលនេះយើងដឹងថាគាត់លេងខ្វល់ហើយដល់អញ្ចឹងគាត់លេងខ្វល់មែនទែនត្រង់ថាអាណាងាប់ងាប់ទៅដោយគាត់ធ្លាប់និយាយថាដើម្បីការពារសន្តិភាពមួយនេះទោះបីជាបាត់បង់លះបង់អស់ប៉ុន្មានក៏មិនខ្វល់ដែរបងប្អូនស៊ីស្មៅស៊ីចប់ខ្ញុំស៊ីបាយអានេះគឺគាត់និយាយអញ្ចឹងមានន័យថាម៉េចមានន័យថាគំនិតរបស់គាត់ណាអ្នកនយោបាយអ្នកប្រមុខដឹកនាំគេមុននឹងហានិយាយស្ដីគេគិតណាគេខ្លាចប៉ះពាល់ដល់ផលប្រយោជន៍នយោបាយគេខលគេខ្លាចប៉ះពាល់ដល់ផលប្រយោជន៍រួមបើទោះបីជាចិត្តគាត់ដេរឆានក៏គាត់យ៉ាងហោចណាស់ក៏គាត់ចេះនិយាយប្រាពាក្យថាយើងខ្លីទៅគាត់ថាយើងដើម្បីការពារនៅសន្តិភាពនេះឲ្យបានយើងនឹងធ្វើដើម្បីផលប្រយោជន៍រួមដល់ទោះបីជាក្នុងពេលវេលាកលៈទេសៈណាបើសិនជាមិនចាំបើសិនជាមិនចាំបាច់យើងនៅតែការពាររដាលនេះអញ្ចឹងចំណុចហ្នឹងគាត់អាចយ៉ាងហោចណាស់គាត់គាត់លើកឧទាហរណ៍ខ្លីយើងឲ្យមានការធូរថយខ្លះប៉ុន្តែគាត់និយាយឡើងគាត់ថាទោះបីការលះបង់នឹងដល់កម្រិតណាក៏ដោយអញ្ចឹងចំណុចហ្នឹងហើយដែលលោកនិយាយថាហេតុអីគាត់ធ្វើអញ្ចឹងដោយសារតែគាត់ជាកូនចិញ្ចឹមទី1ទី2គាត់ញៀននឹងអំណាចអញ្ចឹងកាលណាគាត់បាត់បង់ឥឡូវនេះបើសិនជាគាត់បាត់បង់អំណាចទៅវាប៉ះពាល់អ្វីខ្លះដល់គាត់ខ្ញុំជម្រាបប្រាប់អស់លោកបងប្អូនខ្មែរប្រជាជនជាតិអ្វីដែលគាត់គិតហើយខ្ញុំក៏បានដឹងដំណឹងនឹងខ្លះដែរនៅក្នុងបណ្ដាញរបស់យើងនៅខាងក្នុងហើយដោយសារតែយើងក៏មិនមែនអត់ថាអត់បណ្ដាញទាំងស្រុងគាត់ដឹងថាបើគាត់ស្លាប់ទៅគាត់បារម្ភជាងគេភ័យខ្លាចកូនបាត់ពូជពងវងតកោសាវតារបស់គាត់ទាំងអស់មានចិត្ត100គ្រួសារហ្នឹងឯងជាង100គ្រួសារដែលនៅក្នុងប្រទេសខ្មែរក្តីនៅក្រៅប្រទេសក្តីហ្នឹងភ័យខ្លាចអនាគតទៅត្រូវកូនខ្មែរប្រុសស្រីទាំងអស់ស្ដោះទឹកបាត់ដាក់លង់ទឹកបាត់ស្លាប់ដោយសារតែការស្អប់ខ្ពើមពីមហាជនខ្មែរដែលគេស្អប់ខ្ពើមល្អើមនិងត្រកូលហ៊ុនអានេះជារឿងមួយដែលគាត់ព្រួយបារម្ភគាត់ទោះបីជាគាត់ខំស្រែកខំបំបែស្ថានភាពខំបំភាន់មតិកូនខ្មែរច្រើនយ៉ាងណាក៏ដោយគាត់នៅតែដឹងខ្លួនថាខ្លួនគាត់គេមិនស្រឡាញ់ទេបើសិនជាគាត់បាត់អំណាចហើយបើសិនជាហ៊ុនម៉ាណែតមិនបានអំណាចបន្តពីគាត់ទេពុជពងវងត្រកូលចៅគាត់បងប្អូនជំនូនមួយគាត់ជំនួតគាត់ក្មួយគាត់ទាំងអស់នឹងត្រូវបានវិនិច្ឆ័យត្រូវបានកូនខ្មែរបណ្ដេញខ្ចាត់ព្រាត់ហើយមិនអោយរស់នៅក្នុងស្រុកហើយអាចស្លាប់នេះក៏ភ័យអញ្ចឹងប៉ុន្តែកូនខ្មែរយើងទាំងអស់គ្នាអត់មាននរណាគេគិតដល់ថ្នាក់នោះទេគាត់គិតអញ្ចឹងហើយទី2គាត់គិតដល់សាច់ញាតិដល់ត្រឡងឈាមចូលលហិតគាត់សាច់ថ្លៃអីទៀតផងអានឹងហើយបានគាត់ថាទោះបីតម្លៃណាក៏ដោយការពីឲ្យទាល់តែបាននឹងមិនមែនដើម្បីសន្តិភាពស្រុកខ្មែរដែលគាត់កុហកបងប្អូននោះទេគិតការពីអំណាចរបស់គាត់ទេអ្វីដែលគាត់ចង់និយាយគឺអញ្ចឹងអញ្ចឹងហើយដែលលោកនិយាយថាហេតុអីគាត់ធ្វើអញ្ចឹងគាត់ធ្វើសពថ្ងៃគឺធ្វើនយោបាយសម្រាប់ខ្មែរដូចខ្ញុំបានលើកឡើង10ចំណុចខាងដើមប៉ុន្តែអ្វីហេតុផលនាំឲ្យគាត់ធ្វើគឺដូចខ្ញុំនិយាយគាត់ទី1ជាកូនចិញ្ចឹមបរទេសទី2គាត់ញៀននឹងអំណាចខ្លាំងណាស់ហើយទី3គាត់ចង់ការពីនៅហៅថាអាយុជីវិតពុជពងវងតកោសាវតារបស់គាត់និងបាក់ពួករបស់គាត់បើសិនជាអត់ពីគាត់អត់ពីអំណាចគ្រួសារគាត់អញ្ចឹងប្រទេសកម្ពុជាមហាជនខ្មែរនឹងស្អប់ពើមស្ដោះទឹកមាត់ដាក់ដល់កូនចៅរបស់គាត់នឹងក៏ត្រូវតែលងស្លាប់ដែរនេះគឺគាត់ការព្រួយបារម្ភរបស់គាត់អញ្ចឹងហើយតែយើងទាំងអស់គ្នាប្រាប់គាត់យ៉ាងណាគាត់មិនជឿបើគាត់ងាកមករកការចរចាងាកមករកផ្លូវត្រូវផ្លូវល្អប្រព្រឹត្តនៅអំពើយុត្តិធម៌អំពើសុចរិតទៀងត្រង់កូនខ្មែរទាំងអស់គ្នាអត់មានគំរំទេយើងអត់ចាំបាច់ទៅចងកម្មចងពៀធ្វើទុកបុកម្នេញគ្រួសារគាត់ទេអាចរស់បានយើងមិនមែនខ្ញុំឲ្យតែគាត់យកទ្រព្យរបស់រដ្ឋហើយទៅធ្វើជាទ្រព្យរបស់គាត់អានឹងយើងអាចដកហូតមកវិញបានខ្លះប៉ុន្តែដរាបនឹងជាទ្រព្យរបស់គាត់ការរស់ស៊ីមុខរបរអាជីវកម្មចិញ្ចឹមជីវិតហើយឃើញផុសតាងជាក់លាក់ថាគ្រួសារគាត់ពិតជាមានសមត្ថភាពក្នុងការរស់ស៊ីរកលុយរកប្រាក់បានដោយកម្លាំងយើឈាមដោយកម្លាំងហៅថាសមាជិកវរបស់គាត់មែនអញ្ចឹងយើងមិនចាំបាច់ទៅដកហូតអីហើយយើងអត់ចាំបាច់ទៅដកហូតទេប៉ុន្តែលោកហ៊ុនសែនមិនបានគិតដូចនោះទេគាត់គិតថាកាលណាបើមានបកដតីទៀតឬក៏អ្នកដតីទៀតឆ្លះគ្រួសាររបស់គាត់ត្រូវវិនិច្ឆ័យមហន្តរាយអញ្ចឹងហើយ
ជាហេតុដែលខ្ញុំលើកឡើងមាន3ចំណុចហ្នឹងជាបណ្ដោះអាសន្នហើយបើលោកនៅតែមិនទាន់អស់ចិត្តខ្ញុំបាទនឹងជម្រាបជូនបន្តទៀតបាទសូមអរគុណបាទអរគុណបងតំលោកឥឡូវយើងនៅសល់13នាទីទៀតគ្រប់ម៉ោង5កន្លះពាក់ព័ន្ធជាមួយនឹងសកម្មភាពនឹងទង្វើហ៊ុនសែនដែលធ្វើនយោបាយតាមការចង្អុលបង្ហាញរបស់បរទេសហើយដើម្បីតែកំចាត់ខ្មែរបំផ្លាញខ្មែរសម្រាប់ខ្មែរតើត្រង់ចំណុចនេះតើបងដឹងថាប្រជាពលរដ្ឋខ្មែរនឹងមានបានដឹងថាហ៊ុនសែនធ្វើទង្វើនេះសម្រាប់ខ្លួនទេឬមួយក៏ខ្មែរនឹងដូចអ្វីដែលយើងលើកឡើងថាខ្មែរនឹងគិតត្រឹមថាសម្រាប់អាម៉េចណាគេហ៊ុនសែនមិនបានយកកបិតមកអាកយើងណាហ៊ុនសែនមិនបានមកយកកំភ្លើងមកបាញ់យើងណាតើបងប្អូនប្រជាពលរដ្ឋខ្មែរនឹងមានបានដឹងខ្លួនទេថាខ្លួននឹងកំពុងតែត្រៀមនឹងស្លាប់ដោយសារតែនយោបាយហ៊ុនសែនហើយដូចជាមានខមមិនបងប្អូនមកឈ្មោះជាតិនងគាត់ថាហ៊ុនសែនសម្លាប់ខ្មែរដោយសារតែបន្លែគីមីដោយសារតែត្រីគីមីអញ្ចឹងពាក់ព័ន្ធជាមួយនឹងបន្លែត្រីនោះតើមានរូបភាពអីទៀតដែលបងប្អូនខ្មែរមួយចំនួននឹងដែលគាត់មិនទាន់ភ្ញាក់រលឹកមិនទាន់ដឹងខ្លួនថាគាត់នឹងត្រៀមនឹងស្លាប់ដោយសារតែអស់នឹងបាទសូមបងជួយលើកបង្ហាញបច្ចៈបន្ថែមផងបាទបាទហើយភាសាថាសម្រាប់ខ្មែរនេះមិនសម្រាប់ក្នុងពេលដែលយើងហៅថាក្នុងភ្លាមភ្លាមឲ្យបងប្អូនមើលឃើញនឹងភ្នែកច្បាស់នឹងឃើញនឹងភ្នែកឲ្យជាក់នឹងមុខនោះទេវាមិនអញ្ចឹងទេការសម្រាប់នយោបាយដូចខ្ញុំលើកឡើងខាងដើមហ្នឹងគឺថាសម្រាប់របស់គាត់មាន10ចំណុចនឹងសម្រាប់ហ្នឹងគឺសម្រាប់ជាតិរបស់យើងតែម្ដងមិនសម្រាប់បុគ្គលម្នាក់ម្នាក់ទេសម្រាប់ជាតិយើងទាំងមូលនៅថ្ងៃអនាគតទៅនឹងត្រូវបងប្រទេសហ្នឹងគ្រប់គ្រងនៅប្រទេសជាតិកម្ពុជារបស់យើងទាំងមូលតែម្ដងនេះគឺជាបំណងនេះគឺជានយោបាយរបស់គាត់ធ្វើសប្ដាហ៍ហ្នឹងគឺដោយសារតែគាត់ឲ្យឥទ្ធិពលអំណាចរបស់បរទេសខ្លាំងពេកអាហ្នឹងបើបងចង់បន្តកន្លែងហ្នឹងទីទៀតបើសិនជាបងអូននៅមិនទាន់អស់ចិត្តអញ្ចឹងអញ្ចឹងមានថាសម្រាប់ហ្នឹងទី1គាត់ឲ្យឥទ្ធិពលអំណាចរបស់បរទេសខ្លាំងទី2គាត់អនុញ្ញាតឲ្យជន់និគមរបស់បរទេសហ្នឹងចូលមកក្នុងក៏ច្រើនហើយថែមទាំងមានការបន្លែផ្លែឈើដូចជាមានបងប្អូនយើងបានខមមិនមកអញ្ចឹងដាក់បង្ហូរចូលមកតាមច្រកចូលមកដោយគ្មានការរឹតត្បិតដោយគ្មានការពិនិត្យឲ្យបានច្បាស់លាស់យកទៅពិសោធន៍ឲ្យបានច្បាស់ដើម្បីក្នុងមន្ទីរដកពិសោធន៍ឬក្នុងការដកស្រង់មើលតើវាគ្រប់ស្តង់ដារក្នុងការទទួលទានបានឬក៏អត់អីចឹងដោយស្រុកអាមេរិកដោយស្រុកកាណាដោយស្រុកបារាំងដោយស្រុកអូស្ត្រាលីដូចជាអង់គ្លេសដូចជាស្វីសអាល្លឺម៉ង់ដូចជាប្រទេសប្រទេសទៀតឡាគឺថាបើប្រទេសគេមានមហូបមកទាំងអស់គេត្រូវមានការពិនិត្យហើយនឹងយកទៅពិសោធន៍មើលតើវាមានគ្រប់មានគុណភាពគ្រប់គ្រាន់ក្នុងការទទួលទានដែរទេអានេះជារឿងដែលយើងទាំងអស់គ្នាឃើញថាកចំណុចសោយរបស់រាជរដ្ឋាភិបាលគឺសិតចេញពីនយោបាយសម្រាប់ខ្មែរប៉ុន្តែខ្លួនគាត់ទោះបីគាត់ហ៊ុនសែនខ្លួនឯងហ្នឹងឯងมันបានគិតថាខ្លួនសម្រាប់ខ្មែរក៏ដោយប៉ុន្តែទៅវើនយោបាយហ្នឹងវាបង្ហាញវាតែកហើយក៏បង្ហាញបញ្ជាក់ថាវាទៅផ្លូវហ្នឹងវាអត់មានកែប្រែបានវាអត់មានកែប្រែបានទេដូចខ្ញុំលើកឡើងអំពី10ចំណុចខាងដើមអញ្ចឹងវាអត់មានកែប្រែបានទេបងប្អូនខ្មែរណាដែលគាត់មានសតិគ្រប់គ្រាន់ក្នុងការពិចារណាមានវិចារណញ្ញាណក្នុងការយល់គាត់នឹងអាចដឹងថាវិធីរបស់លោកហ៊ុនសែនគឺសម្រាប់ខ្មែរប៉ុន្តែគាត់តែអូសពេលវេលាបន្លាយវាមិនមែនព្រៀមថ្ងៃនេះស្អែកទេប៉ុន្តែនឹងបាត់បង់ជាតិសាសន៍របស់យើងមួយនេះនៅក្នុងអនាគតខាងមុខប៉ុន្តែប្រទេសកម្ពុជានៅតែប្រទេសកម្ពុជាដដែលហ្នឹងដោយឡាវអញ្ចឹងវាអត់បាត់ទេនៅលើផែនទីអន្តរជាតិនោះប៉ុន្តែសួរថាខ្លឹមសារនៃខ្លឹមសារពិតប្រាកដដើម្បីប្រទេសកម្ពុជារបស់យើងនឹងតើវាទៅយ៉ាងណាមិញខ្លឹមសារពិតប្រាកដនៅខាងក្នុងគឺគ្រប់គ្រងដោយបរទេសទាំងស្រុងហើយកូនខ្មែរយើងទាំងអស់គ្នាដែលជាម្ចាស់ស្រុកនឹងคลายទៅជាคลายទៅជាជនភៀសតិចហើយអាចคลายទៅជាអ្នកបម្រើគេទៅវិញក៏ថាបានអញ្ចឹងអាចចំណុចនឹងហើយដែលយើងទាំងអស់គ្នាខ្លាចដែលព្រួយភ័យខ្លាចបាត់វប្បធម៌ប្រពៃណីទំនៀមទម្លាប់វប្បធម៌ប្រពៃណីជារបស់យើងបាត់ទាំងស្រុងអសរសាសខ្មែរក៏ត្រូវបាត់អនាគតទៅហើយទំនៀមទម្លាប់យើងក៏ត្រូវបាត់ហើយអតសញ្ញាណរបស់ជាតិខ្មែរយើងដល់ពិតប្រកបគឺយើងមានអសរសាសដែលមានវប្បធម៌ប្រពៃណីទាំងអស់នេះហើយដែលជាអតសញ្ញាណរបស់ខ្មែរយើងមានអរិយធម៌វប្បធម៌ទាំងអស់ដែលខ្មែរយើងកើតបង្កើតនឹងមិនមែនគ្រាន់តែឈ្មោះកម្ពុជាឬក៏កម្ពុជាឬក៏ខ្មែរនឹងមានន័យថាជាអតសញ្ញាណខ្មែរមិនមែនអញ្ចឹងទេយើងត្រូវមានអតសញ្ញាណរបស់ខ្មែរយើងក៏ពីការស្លៀកពាក់មានន័យថាស្លៀកពាក់មានរបៀបថារាជធររបស់ខ្មែរយើងហ្នឹងហើយវប្បធម៌របស់ខ្មែរដូចមានអសរសាស្ត្រទំនៀមទម្លាប់ប្រពៃណីទាំងអស់ហ្នឹងដែលជាលក្ខណៈដែលមានអតសញ្ញាណរបស់ខ្មែរអញ្ចឹងអាហ្នឹងហើយដែលយើងចង់ឲ្យវាមិនចង់ឲ្យដែលយើងចង់ថែរក្សាការពារសម្រាប់ឲ្យពុយពងវងត្រកូលសាវតាខ្មែរយើងហ្នឹងរស់បានរាប់លានឆ្នាំទៅមុខដោយជនជាតិដទៃទៀតដែរនោះប៉ុន្តែបើសិនតែយើងដាក់នយោបាយដូចហ៊ុនសែនដូចបច្ចុប្បន្នភាពនេះ
គាត់បណ្ដាច់បណ្ដោយឲ្យកับអត្តពលអំណាចបរទេសមកត្រួតត្រាមកគៀបសង្កត់មកលុកលុយនៅក្នុងប្រទេសកម្ពុជាដូចជាបច្ចុប្បន្នភាពនេះយើងមើលឃើញថាអនាគតទៅប្រទេសកម្ពុជារបស់យើងនឹងពិតណាស់នឹងត្រូវបានសាបរលាបហើយនឹងបាត់បង់ជាតិសាសន៍ក៏ដូចជាបាត់បង់នូវអត្តសញ្ញាណជាតិរបស់យើងពិតប្រាកដបាទអញ្ចឹងខ្ញុំបាទសូមជួលរូបប៉ុណ្ណឹងសិនបាទសូមអរគុណទៀតបាទអរគុណបងទំលោះហើយសង្ឃឹមថាបងប្អូនដែលកំពុងតាមដានទស្សនាមេត្តាជួយ share និងចែករំលែកក្នុងការ live បន្តផ្ទាល់នេះផងបាទបងទំលោះឥឡូវសូមពេល4នាទីនៅសំណួរ2-3នាទីក្នុងសំណួរចុងក្រោយពាក់ព័ន្ធជាមួយនឹងថាតើប្រជាពលរដ្ឋដែលសង្ឃឹមលើពួកយើងជាអ្នកនយោបាយតស៊ូក្រៅប្រទេសហើយបើសិនជាយើងជំរុញឲ្យហ៊ុនសែនត្រឡប់ក្រោយកែប្រែហ៊ុនសែនមិនត្រឡប់ក្រោយមិនកែប្រែទេតើបងមានអ្វីជំរុញឲ្យប្រជាពលរដ្ឋត្រូវធ្វើការរំដោះខ្លួននិងជួយខ្លួនឯងដោយរបៀបណានៅក្នុងកលៈទេសៈបច្ចុប្បន្ននេះតើសង្ឃឹមទៅលើនរណាបាទសូមអរគុណបាទខ្ញុំនិយាយតែ2នាទីទេទុក1នាទីខ្ញុំនិយាយរឿងផ្ទាល់រឿងខ្ញុំហ្នឹងល្អរឿងលោកបន្តិចបន្តែខ្ញុំសូមនិយាយតែ2នាទីឆ្លើយនៅសំណួររបស់លោកបាទឬក៏1នាទីបាទការពិតណាស់ហើយបើសិនជាយើងទាំងអស់គ្នាយើងតស៊ូការតស៊ូដើម្បីជួយជាតិរបស់យើងហ្នឹងមិនមែនយើងធ្វើម្នាក់ឯងបានទេការដែលយើងធ្វើដើម្បីជួយជាតិហ្នឹងខ្ញុំបាទចង់ប្រាប់លោកហ៊ុនសែនក៏ដូចជាត្រាក់ដឹកនាំរបស់គណៈបកប្រជាជនទាំងអស់ផងដែរថាយើងអត់មានចេតនាណាមួយដើម្បីចង់ធ្វើបាទធ្វើទុកបុកម្នេញទៅដល់ត្រាក់ដឹកនាំរបស់គណៈបកប្រជាជននោះទេយើងគ្រាន់តែចង់ឲ្យជាតិរបស់យើងហ្នឹងរស់នៅក្នុងតំបន់អាស៊ីយើងក្តីឬក៏ក្នុងពិភពលោកហ្នឹងឲ្យស្មើមុខស្មើមាត់នឹងគេហើយចង់បាទត្រាក់ដឹកនាំដែលមានឆន្ទៈនិងមនសិការដែលចេះស្រឡាញ់ប្រជាពលរដ្ឋស្រឡាញ់ចេះការពារនៅទ្រព្យសម្បត្តិរបស់ជាតិហើយជាពិសេសដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការនាំមកនៅហៅថាលៀបនាំមកនៅកិច្ចការដែលសម្រាប់បម្រើប្រជាពលរដ្ឋនោះឲ្យមានការងារធ្វើហើយដឹកនាំប្រទេសឲ្យឈានទៅការរីកចម្រើនដែលបានប្រសើរជាងនេះហើយឲ្យប្រទេសកម្ពុជារបស់យើងនឹងឲ្យមានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលអាចឲ្យប្រជាពលរដ្ឋខ្មែរយើងរស់នៅដោយប្រកបមុខរបរអាជីវកម្មចិញ្ចឹមជីវិតឬក៏ប្រកបមុខរបរអ្វីផ្សេងទៀតនឹងឲ្យមានយុត្តិធម៌ទោះបីជាមិនបាន 100% ក៏ដោយយ៉ាងហោចណាស់ក៏យើងអាចថាបានប្រហែលជាប្រទេសជិតខាងនៅជុំយើងនៅជិតយើងនឹងក៏បានអញ្ចឹងអានឹងហើយដែលយើងខិតខំប្រឹងប្រែងធ្វើហើយបើទោះបីជាត្រាក់ដឹកនាំដតៃទៀតធ្វើមិនបានល្អក៏យើងអាចមានឱកាសបន្តក្នុងការដែលនាំជ្រើសរើសត្រាក់ដឹកនាំផ្សេងៗទៀតកាលណាដែលយើងទុកមនុស្សម្នាក់ទោះបីជាគាត់ពូកែខ្លាំងយ៉ាងណាក៏ដោយកុំឡើយថាគាត់អត់ពូកែទោះបីជាហ៊ុនសែនជាអតិទេពចុះមកពីឋានលើឬក៏មកពីអត្រាឋានត្រៃត្រឹងក៏ដោយយើងអត់អាចទុកមនុស្សម្នាក់ដើម្បីកាន់កាប់ប្រទេសជាតិអស់មួយជីវិតនោះទេយើងអត់អាចផ្ញើវាសនាទៅលើមនុស្សម្នាក់ទេមនុស្សម្នាក់មិនអាចមានសមត្ថភាពដឹកនាំឬក៏ជួយកិច្ចការបានគ្រប់ជ្រុងជ្រោយទេទោះបីជាដុកទ័រវិជ្ជបណ្ឌិតមហាឆ្លាតប៉ិនប្រសពយ៉ាងណាក៏ដោយក៏ដុកទ័រម្នាក់នឹងមិនអាចជួយអ្នកជំងឺបានទាំងអស់គ្នាដែរត្រូវតែមានអ្នកដទៃទៀតធ្វើកិច្ចការផ្សេងផ្សេងគ្នាអញ្ចឹងយើងចង់និយាយឲ្យខ្លីមកថាដើម្បីឲ្យប្រទេសកម្ពុជារបស់យើងនឹងស្គាល់រសជាតិត្រាក់ដឹកនាំថ្មីមួយទៀតដើម្បីឬក៏ត្រាក់ដឹកនាំដតៃទៀតដើម្បីមានឱកាសដើម្បីមកបង្ហាញសមត្ថភាពដឹកនាំប្រទេសរបស់យើងនឹងឬក៏ច្រាននាវាប្រទេសកម្ពុជារបស់យើងនឹងធ្វើដំណើរទៅមុខទន្ទឹមជាមួយនឹងបរទេសជិតខាងរបស់យើងនឹងផងដែរឲ្យស្មើមុខស្មើមាត់ផងឲ្យនាំមកនៅហៅថាការរីកចម្រើនទៅដល់ប្រទេសកម្ពុជារបស់យើងនឹងផងអានេះជារឿងដែលយើងចង់បានហើយជាពិសេសដែលត្រាក់ដឹកនាំម្នាក់ដែលមានគុណធម៌ខ្ពស់ហើយដែលមានសមត្ថភាពដឹកនាំប្រទេសហើយនាំមកភាពរីកចម្រើនផងដែលចេះស្រឡាញ់ប្រជាពលរដ្ឋពិតប្រាកដដែលចេះការពារទឹកដីប្រជាពលរដ្ឋអត់ចេះការពារទឹកដីរបស់ខ្លួនឲ្យបានថិតថេរគង់វង្សពិតប្រាកដអាចដែលយើងចង់បានមនុស្សដែលមានឆន្ទៈបែបនោះហើយមិនមែនចង់បានមនុស្សដែលស្រឡាញ់អំណាចទេមនុស្សស្រឡាញ់អំណាចមានន័យថាមិនមែនមនុស្សស្រឡាញ់ជាតិទេមនុស្សស្រឡាញ់អំណាចខុសពីមនុស្សស្រឡាញ់ជាតិមនុស្សស្រឡាញ់ជាតិដូចខ្ញុំឧទាហរណ៍ដូចជាដូចស្ដេចយួនដែលស្លាប់ទៅចឹងហូជីមិញហូជីមិញគាត់ពេលតែគាត់ធ្វើការតស៊ូដើម្បីជាតិគាត់សុខចិត្តបូជាអាយុជីវិតឬពលីជីវិតឬក៏អាចថាធ្វើអត្តឃាតដើម្បីជាតិឬក៏ដូចលោកតាស៊ីងគុយនៅប្រទេសកម្ពុជាក្រោមដើម្បីរក្សាគង់រក្សាឲ្យវប្បធម៌ខ្មែរយើងគង់វង្សនៅបានវត្តវាឬក៏ប្រពៃណីរបស់ខ្មែរនៅប្រទេសកម្ពុជាក្រោមបាននៅកម្ពុជាក្រោមបានគាត់សុខចិត្តឲ្យយួនចាប់គាត់ទៅដាក់ធ្វើបាបទរណកម្មគ្រប់យ៉ាងអានឹងគេហៅទម្រុះស្នេហាជាតិឬក៏ដូចជាកាឡាហោមគង់ក្តីឬក៏អ្នកដតីទៀតដែលយើងទាំងអស់គ្នាបានដឹងហើយដូចជាតាក្លឹងមឿងអីជាដើមហើយទាំងអស់នោះហើយដែលអ្នកស្នេហាជាតិជាច្រើនដែលគេដណ្ដើមអត់ជ័យជំនះគេមិនមិនក្រាញអំណាចទុកជ័យជំនះនឹងដើម្បីជារបស់
ឯកជនឬក៏របស់ផ្ទាល់ខ្លួនទេគេទុករបស់នឹងជារបស់រួមបើសិនជាខ្លួនធ្វើបានហើយនឹងដកខ្លួនគណៈដោយហេតុទុកឲ្យអ្នកដែលមានសមត្ថភាពដឹកនាំប្រទេសមានន័យថាអ្នកដែលច្បាំងឈ្នះមិនមែនមានន័យថាអ្នកនឹងគឺស្ដេចទេបងទុំលូតឥឡូវចង់បញ្ជាក់ឲ្យខ្លីចេះថាបើហ៊ុនសែនមិនត្រឡប់ក្រោយហ៊ុនសែនមិនកែឥឡូវគឺថាយើងទុកឲ្យអ្នកស្នេហាជាតិទុកឲ្យអ្នកដែលមានឧត្តមគតិតើយើងទុកយើងចង់ទុករបៀបណាឥឡូវនឹងបើហ៊ុនសែនមិនព្រមចុះតើយើងអាចឲ្យអ្នកដែលស្នេហាជាតិនឹងដឹកនាំដោយវិធីណាបើទៅតាមរយៈអីបើក្នុងបែបលទ្ធិប្រជាធិបតេយ្យបាទអរគុណអរគុណណាស់ឥឡូវដោយសារខ្ញុំមិនឆ្លើយអាគ្នេះទៅវាលើកជ្រោមបន្តិចចង់វិលត្រឡប់មកកន្លែងនឹងដែរប៉ុន្តែឥឡូវនឹងលោកសួរអញ្ចឹងខ្ញុំឆ្លើយនឹងម្ដងទៅការពិតធៀបពិតឥឡូវយើងមើលឃើញថាលោកហ៊ុនសែននៅតែមិនងាកក្រោយហើយមិនព្រមទទួលការចរចាហើយមិនព្រមលះបង់នូវគំនិតទុច្ចរិតរបស់គាត់នៅតែធ្វើដំណើរទៅមុខអញ្ចឹងយើងទាំងអស់គ្នាត្រូវតែបងប្អូនខ្មែរប្រជារួមជាតិដែលយើងជាម្ចាស់ប្រទេសហ្នឹងត្រូវប្រើសិទ្ធិខ្លួនឯងទាំងអស់គ្នាក្នុងនគរបាលប្រទេសចាប់ដៃសហការគ្នាបងប្អូនបងប្អូនកុំគិតថាអាពេលនេះគឺបងប្អូនធ្វើមានគ្រោះថ្នាក់ដល់អាយុជីវិតឬក៏អាចថាប៉ះពាល់ដល់ផលប្រយោជន៍អញ្ចឹងបើយើងទាំងអស់គ្នានៅតែគិតបែបនោះយើងទាំងអស់គ្នានឹងវិលមហន្តរាយទាំងអស់គ្នាអ្នកនៅខាងក្រៅគឺផុតហើយប៉ុន្តែអ្នកខាងក្នុងតែអ្វីដែលផុតនឹងមិនមែនមានន័យថាយើងផុតនឹងបានស្រួលចិត្តទេដោយសារអីជាតិរបស់យើងវិលបាននេះតែបាត់បង់អញ្ចឹងអ្វីដែលលោកចង់បានចង់លឺនឹងគឺត្រង់ថាជាតិសាសរបស់យើងទាំងក្នុងក្រៅនឹងចាប់ដៃសហការគ្នាធ្វើការដោយយកចិត្តទុកដាក់ធ្វើយ៉ាងណាយើងត្រូវតែចូលរួមការបោះឆ្នោតនៅថ្ងៃទីឆ្នាំ2023ខាងមុខនេះឲ្យបានព្រមព្រៀងគ្នាបងប្អូនកុំគិតថាពេលយើងបោះឆ្នោតទៅចៃដន្យគេមិនអោយកុំអាចធ្វើគិតកន្លែងហ្នឹងបងប្អូនកុំអាចធ្វើគិតកាលណាបងប្អូនគិតអំពីរឿងអវិជ្ជមានមានន័យថាធ្វើឲ្យបងប្អូនយើងទុច្ចរិតទុច្ចធ្វើឲ្យបងប្អូនបាត់បង់នូវឆន្ទៈអញ្ចឹងបងប្អូនគេមិនដែលគិតអញ្ចឹងទេធ្វើកិច្ចការអ្វីក៏ដោយត្រូវមានជំនឿថាឲ្យតែបងប្អូនចោះឈ្មោះបងប្អូនទៅបោះឆ្នោតគាំទ្រអបអណាដែលបងប្អូនគិតថាដែលមានប្រយោជន៍ដល់ជាតិបងប្អូនរងរឿទៅបោះឆ្នោតភ្លុកទឹកភ្លុកដីរួចហើយយើងចាំមើលទាំងអស់គ្នាបើសិនជាហ៊ុនសែននៅតែហ៊ានធ្វើនៅតែហ៊ានបង្កើតបញ្ហាទៀតលើកនេះគឺមានអន្តរជាតិពិភពលោកគេចាប់ផ្ដើមតាមដានសកម្មភាពរបស់រាជរដ្ឋាភិបាលខ្មែរច្រើនជាងមុនរាល់សប្តាហ៍អញ្ចឹងបងប្អូនជឿចុះបើទោះបីជាក្នុងពេលនេះអន្តរជាតិមិនអាចចូលជួយយើងបានទាំងស្រុងក៏ដោយយ៉ាងហោចណាស់ក៏គេបានដឹងកំពីគណិតពុតត្បុតនិងគណិតបាច់កលរបស់លោកហ៊ុនសែនដែរអញ្ចឹងយើងត្រូវរួមគ្នាចូលចាប់ដៃសហការធ្វើការជាមួយអ្នកសុចរិតធ្វើការមនុស្សដែលមានមនសិការធ្វើការជាមួយអ្នកដែលមានឆន្ទៈធ្វើការជាមួយអ្នកស្នេហាជាតិទាំងអស់គ្នាដែលបងប្អូនមើលឃើញថាបកណាដែលអាចនាំមកផលប្រយោជន៍ដើម្បីផលប្រយោជន៍ដើម្បីជួយស្រោចស្រង់ជាតិរបស់យើងបានយើងត្រូវតែចាប់ដៃសហការបោះឆ្នោតនៅឆ្នាំ2023នេះយើងត្រូវតែចូលរួមបោះឆ្នោតទាំងអស់គ្នាខ្ញុំសូមប្រណាំប្រជាបងប្អូនកុំអោយខ្លាចបាទខ្ញុំបាទសូមចូលរួមប៉ុណ្ណឹងដោយសារតែពេលវេលារបស់យើងដល់ទីបញ្ចប់ប៉ុន្តែមុននឹងខ្ញុំបញ្ចប់នេះខ្ញុំបានក៏ចង់ប្រាប់ដល់បងប្អូនផងដែរថានៅពេលដែលលោកសច្ចៈបានលើកឡើងអំពីបញ្ហាខ្លះខ្លះកន្លងមកអំពីវាក៏សូមអោយបងប្អូនជួយថវិកាប្រាក់ថវិកាមួយចំនួនក្តីឬក៏អញ្ចឹងពីគោលនយោបាយក្តីទោះបីជាខុសចិត្តពីបងប្អូនឬក៏បងប្អូនមើលកន្លែងខ្លះមិនពេញចិត្តក៏ដោយប៉ុន្តែបងប្អូនរួមមនុស្សដែលមានឆន្ទៈដែលមានការលះបង់ដែលមានភាពក្លាហានដូចជាលោកសច្ចៈនេះលោកបាទយើងទៅអស់មើលតាមមានប្រមាណអ្នកនៅក្នុងបណ្ដាញសង្គម Facebook របស់យើងមានតិចណាស់អញ្ចឹងហើយយើងត្រូវថែរក្សាដើម្បីជួយឧបត្ថម្ភជួយថែរក្សាបងប្អូនមិនឧបត្ថម្ភគឺបងប្អូនជួយលើកទឹកចិត្តនិងជំរុញឲ្យគាត់មានសកម្មភាពបន្តដើម្បីបម្រើការងាររួមរបស់យើងទាំងអស់គ្នាលោកសច្ចៈបានមកដល់អាមេរិកហើយប៉ុន្តែលោកមានការឈឺចាប់មានការមិនពេញចិត្តនៅរាល់សកម្មភាពព្រឹត្តិការណ៍ដែលកើតមាននៅក្នុងប្រទេសកម្ពុជាដោយសារតែរឿងអយុត្តិធម៌ដែលកើតមានឬធ្វើឲ្យអាចបាត់បង់ដល់ជាតិសាសន៍របស់យើងលោកដេកមិនលក់ញ៉ាំបាយមិនឆ្ងាញ់ធ្វើការហត់នឿយយ៉ាងណាក៏ដោយនៅតែគិតខ្វល់អំពីរឿងជាតិអញ្ចឹងបើបងប្អូនបានឃើញបានវីដេអូរបស់គាត់និយាយពេលណាក៏ដោយនៅក្នុងកន្លែងណាក៏ដោយគាត់និយាយតែអំពីរឿងជាតិរឿងសង្គមបើទោះបីបងប្អូនមួយចំនួនមានការចំណែនមានការភ័យខ្លាចយើងកុំគិតអញ្ចឹងយើងទាំងអស់រួមគ្នាធ្វើអ្នកសកម្មជនគណៈបក្សប្រជាជាតិក្តីសកម្មជនភ្លើងទៀនក្តីសកម្មជនដតីទៀតក្តីដែលមិនមែននៅក្រៅបក្សក្តីយើងរួមគ្នាធ្វើទាំងអស់គ្នាអ្នកណាធ្វើបានអីធ្វើនឹងអ្នកណាធ្វើបានអីធ្វើនឹងធ្វើទាំងអស់គ្នាកុំឲ្យមានការសង្ស័យបន្ទិលពីគ្នាទៅវិញទៅមកហ៊ុនសែនខ្លាចបំផុតគឺខ្លាចត្រង់ថាយើងនាំគ្នាធ្វើទាំងអស់គ្នាហ៊ុនសែនដែលមិនខ្លាចនោះហ៊ុនសែនសប្បាយចិត្តជាងគេនោះនៅពេលដែលយើងឆ្លោះគ្នានៅពេលដែលយើងប្រកែកគ្នានៅពេលដែលយើងចោទគ្នាទៅវិញទៅមកនេះហើយដែលហ៊ុនសែនសប្បាយចិត្តជាងគេ
ចឹងខ្ញុំបាទសូមចូលរួមប៉ុណ្ណឹងចំពោះបងប្អូនខ្មែរប្រជាជនរួមជាតិទាំងអស់ដែលកំពុងតាមដានការ live show នេះខ្ញុំមិនបានមើលឃើញពីចំនួនមនុស្សចូលប្រមាណអ្នកទេប៉ុន្តែទោះតិចក៏ដោយច្រើនក៏ដោយខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមសហការនិងជួយការងាររបស់យើងដែលកំពុងតែធ្វើជាពិសេសលោកសច្ចៈប៊ុនដែលគាត់ប្រឹងប្រែងខិតខំរៀងរាល់ថ្ងៃដើម្បីបញ្ចេញទស្សនៈយោបល់គំនិតផ្សេងៗដើម្បីចូលរួមចំណែកសហការជាមួយបងប្អូនប៉ុន្តែបងប្អូនមេត្តាកុំរិះគន់កុំប្រមាថអ្វីដែលគាត់ធ្វើទាំងអស់នោះដើម្បីផលប្រយោជន៍នឹងផលប្រយោជន៍រួមតែប៉ុណ្ណោះនោះទេអត់មានដើម្បីផ្ទាល់ខ្លួនទេបើសិនជាថ្ងៃក្រោយបើសិនជាប្រទេសកម្ពុជារបស់យើងបានរើបម្រាស់រួចផុតពីក្រោមរបបផ្ដាច់ការក៏ដូចជារបបចិនយួនដែលលាក់ខ្លួនពីក្រោយរបបភ្នំពេញនេះយើងលោកសច្ចៈប៊ុនក៏អាចវិលត្រឡប់ទៅស្រុកខ្មែរវិញទៅធ្វើការងារបម្រើរដ្ឋដើម្បីជាយ៉ាងហោចណាស់ក៏មនុស្សដែលមានសច្ចៈភាពមនុស្សដែលមានសច្ចៈទៀងត្រង់មនុស្សដែលអាចមានសមត្ថភាពក្នុងការជួយផ្នែកណាដែលអាចធ្វើឲ្យជាតិរបស់យើងរីកចម្រើនបានដែរអញ្ចឹងខ្ញុំបាទសូមចូលរួមប៉ុណ្ណឹងចាស់លោកសច្ចៈប៊ុនហើយខ្ញុំបាទសូមអរគុណរាល់នៅរាល់ពាក្យពេចន៍ទាំងឡាយដែលខ្ញុំបាននិយាយលើមានលើមានខ្វះដោយប្រការណានោះក៏សូមទានអធិស្ឋានផងចាស់ហើយក៏ខ្ញុំបាទសូមអរគុណដល់លោកសច្ចៈប៊ុនជាថ្មីម្ដងទៀតដែលបានអនុញ្ញាតឲ្យខ្ញុំបាទមកចូលរួមនៅក្នុងកម្មវិធី Talk Show ក៏ដូចជា Live Show របស់លោកនៅក្នុងថ្ងៃនេះហើយខ្ញុំពិតជាមានមោទនភាពក៏ដោយមានសេចក្តីរីករាយសប្បាយចិត្តមែនទែនហើយសង្ឃឹមថាយើងនឹងបានជួបគ្នាជាថ្មីនៅពេលក្រោយទៀតបាទសូមអរគុណបាទអរគុណបងទំលោតដែលមុននឹងជម្រាបលាក្នុងការនេះសូមបងប្អូនផ្ដាំផ្ញើនឹងជម្រាបលាបងប្អូនជាការបញ្ចប់បាទលោកចង់ឲ្យខ្ញុំបញ្ចប់មែនទេជម្រាបលាបងប្អូនយើងសិនចុះបាទបាទអញ្ចឹងខ្ញុំបាទមុននឹងបញ្ចប់នេះខ្ញុំបាទក៏សូមជម្រាបប្រាប់បងប្អូនជាថ្មីម្ដងទៀតថាសូមបងប្អូនយើងចាប់ដៃសហការធ្វើការងារជាមួយនឹងគណៈបកដែលបងប្អូនពេញចិត្តស្រឡាញ់ខ្ញុំអត់បង្កប់ចង្អុលបង្ហាញថាបកណាទេប៉ុន្តែបងប្អូនដឹងនៅក្នុងចិត្តហើយហើយអញ្ចឹងហើយធ្វើការងារយើងទាំងអស់គ្នាខ្ញុំធ្វើនៅខាងក្រៅបងប្អូនធ្វើខាងក្នុងយើងសហការគ្នាប្រព័ន្ធបណ្ដាញរបស់យើងចងក្រងឲ្យស្អិតរមួតធ្វើយ៉ាងណាឲ្យយើងតម្ដាមយកសិទ្ធិអំណាចរបស់យើងទល់ឡបានដើម្បីជួយជាតិយើងឲ្យខានតែបានបើយើងជួយមិនបានទេប្រទេសជាតិកម្ពុជារបស់យើងនឹងវិនិច្ឆ័យមហន្តរាយដល់ក្រមការដឹកនាំរបស់លោកហ៊ុនសែនមិនខានអញ្ចឹងខ្ញុំចូលរួមប៉ុណ្ណឹងហើយជាកិច្ចចុងក្រោយនេះខ្ញុំបាទសូមអរគុណណាស់បងប្អូនខ្មែរប្រជាជនជាតិទាំងអស់ដែលបានតាមដានការ live show របស់លោកសច្ចៈប៊ុនក៏ដូចជាខ្ញុំបាទចូលរួមផងដែរនេះក៏សូមអរគុណយ៉ាងក្រៃលែងហើយសូមប្រសិទ្ធពរជ័យជូនឲ្យលោកបងប្អូនខ្មែរប្រជាស្រីទាំងអស់ដែលក្នុងនិងក្រៅប្រទេសជាពិសេសលោកសច្ចៈប៊ុនផងដែរឲ្យជួបប្រកបតែសេចក្តីសុខចម្រើនហើយឲ្យជួបតែសំណាងល្អគ្រប់ក្រុមគ្រួសារខ្ញុំបាទសូមអរគុណសូមលំអរកាយគោរពនិងជម្រាបលាបាទសូមអរគុណបងទំលោតដែលបានផ្ដល់កិត្តិយសចូលរួមក្នុងការជជែកពិភាក្សាគ្នាក្នុងកម្មវិធី SPN ដែលមានខ្ញុំបាទសច្ចៈប៊ុនសម្រាប់សម្រួលបាទហើយក៏សូមជូនពរប្រសិទ្ធិវរបវរសួស្តីសិរីមង្គលកើតដល់បងទំលោតនិងក្រុមគ្រួសារទាំងអស់ឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនប្រកបកិច្ចការប្រាថ្នាឲ្យបានជោគជ័យគ្រប់ភារកិច្ចណាបងបាទសូមអរគុណសូមលាអរគុណបាទ